ដូចជាចោលដែលបទុះសរាយអ្នកស្រុកលៀតបៀនអ្នកស្រុកលួចប្លន់ចោលពីដើមសិតទៅរាប់រយអ្នកពាន់អ្នកក៏មានដែរទៀតលើគ្នាទៅប្លន់ម្ដងមកភូមិមកនឹងឯងចាប់យកអ្នកស្រុកឲ្យជួយរែកពុនលីសែងឲ្យវាយវ៉ាន់មកនឹងឯងប្លន់កូនប្លន់ប្រពន្ធអីសពគ្រប់នឹងគឺវាជាការបទុះទៅរកអ្នកស្រុកនឹងយ៉ាងណាព្រះអង្គសម្ដែងអំពីរឿងចោនេះដែលប្លន់សម្បត្តិខ្លួនឯងនេះខ្លួនឯងធម្មតាវាអត្តាហេអត្តនោនេថាកោហេនេថាបរោសិយាអត្តនាហេសតន្តេនេនេថាងលបតិទុលភាំងព្រះអង្គសម្ដែងទីខាងដើមហើយដោយជាមេត្តារបស់ព្រះកុមារកសបៈនឹងឯងទីបំផុតមានខ្លួនឯងជួយខ្លួនឯងបានបើមុនដំបូងនឹកកូនតែនឹកកូនព្រោះចង់បួសតាំងតែពីនៅមិនតាន់មានស្វាមីតាំងពីកុមារីតែឪពុកម្ដាយក៏ចិត្តតែហួងហែងមិនឲ្យបួសហើយដល់តែមានស្វាមីទៅសូមស្វាមីឲ្យបួសដល់ទៅបួសទៅមានគួរចឹងគណៈគួរនោះវាមានមុនបួសម្លេះណាប៉ុន្តែអត់បានដឹងភ្លាមភ្លាមហ្នឹងហើយចង់បួសវិញឲ្យតែបានបួសដល់ទៅប្រសូតបុតទៅនឹងឯងនឹកបុតចឹងណាមិននឹកមេត្តាបិតាគេថាមេត្តាបិតាក៏គាត់នៅតាមជីវភាពរបស់គាត់ទៅគេថាមកបួសចឹងណាហើយប្តីនឹងក៏មិននឹកហ្នឹងឯងបានជាមកបួសបានហ្នឹងប៉ុន្តែដល់ទៅមានកូនបាទបសេនតិកោសលព្រះអង្គយកទៅចិញ្ចឹមទៅកណាព្រះកុមារកសបៈហ្នឹងទានឯកតតគៈខាងសម្ដែងធัวដល់វិចិត្រមានសម្ដីដល់វិចិត្រព្រោះលោកបតែលើកឧទាហរណ៍ក្នុងការប្រកាសសម្ដែងដូចជានៅក្នុងបាសាបាយាសិរាជញ្ញសោតហ្នឹងគឺធ្វើឲ្យប្របាទបាយាសិនឹងជ្រះថ្លាណាព្រះអង្គប្រົບយកប្រសោតនឹងចិត្តព្រះអង្គប្រົບយកមកដើម្បីតែងតាំងព្រះកុមារកសបៈនឹងឲ្យជាកំពូលខាងមានសម្ដីដល់វិចិត្រឧទាហរណ៍ធ្វើឲ្យព្រះជាមិឆាទិដ្ឋិសោះនឹងមកជាយល់ត្រូវមនុស្សបំរុងប្រសាសនាទៅនឹងឯងនឹងបុតនឹងហើយម្ដាយនឹងនឹកកូននឹកអត់បានសម្រេចមគ្គផលអីទេនឹងឯងយំផងអីផងចឹងទៅប៉ុន្តែដល់ទៅកូនជាព្រះអរហន្តចឹងចេះដឹងដើម្បីជួយម្ដាយពេលដែលបិណ្ឌបាតម្ដាយនឹងជួបកូនថាកូនស្ទុះរត់ទៅរកឪពុកកូនដែលស្រឡាញ់ជាសាច់ជាឈាមរបស់ខ្លួនណាដល់ទៅពេលរត់ទៅវាចេះចពុកជើងដួលកាប់មុខភិញមកសំណំដែរចឹងហើយអាថាឈឺកាយវាឈឺហើយវាថែមកឈឺចិត្តណោះណាកូននឹងថាក្រណិប៉ុណ្ណឹងក៏មិនដាច់ចិត្តពីកូនដែរមកបួសហើយនឹងឯងហឹងលកជាហ្មងទៀតហឹងរហូតដល់ថាមិនដឹងកូននិយាយមែនទេឬក៏អញចេះតែឮពីណាមកទេហឹងដល់ប៉ុណ្ណឹងសុំឲ្យលោកកូនថាម្ដងទៀតណាថាម្ដងទៀតឮតដែលដែរបួសហើយមិនដាច់ចិត្តពីកូននឹងអញ្ចឹងទៅវាផ្ទុយខុសស្រឡះពីចិត្តខ្លួនឯងនឹកថងកូននឹងមកម៉ែម៉ែហ្នឹងឯងមកអញ្ចឹងហើយពេលដល់ទៅកូនថាអញ្ចឹងទៅខំប្រឹងក្រោកឡើងហ្នឹងអត់មើលមកកូនទេ
ណែលេងលេងមើលមុខកូនកើតហើយវាអន់ចិត្តចឹងតោមនោះវាលឿនណាស់ក្រោកឡើងអត់មើលមុខកូនចឹងទៅមុខសង្ងូតហើយក៏ដើរថយក្រោយចេញមកដួលមកផឹកហ្នឹងក្រំដែរចឹងហើយមកអង្គុយកើតទុកតឯងនឹងឯងយំទឹកភ្នែកនឹងឯងជាភិក្ខុនីចឹងយំយំឈឺចិត្តតែចឹងទៅប៉ិនទៅវាឆាប់ធូរស្រាលទៀតណែអាលោភៈហ្នឹងទេញទៅទេញមកហ្នឹងវាស្អិតយឺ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 តហ្នឹងងាយលះទេប៉ុន្តែតោសៈឆាប់ទៀតឆោតោសៈឆាប់បាត់ណែអាលោភៈជាប់ជំពាក់ងាយទេតោសៈឆាប់ប្រមាណម៉ោងទៅរសាយទៅរសាយទៅសាយទៅអាចិត្តដែលជាប់នឹងកូនហ្នឹងក៏វាធូរទៅអាតោសៈក៏ស្រាលទៅអត់មានឃើញស្អីក្នុងលោកនឹងសម្រាប់ជាទីពឹងទេវាមានតែកូននឹងមួយនឹងហើយតើហើយចាំបើកូននឹងវាមិនអាចជាទីពឹងបានអញ្ចឹងទៅចូលក្នុងសមាធិបញ្ញាព្រឹបសម្រាប់ព្រះរហັດងេកនឹងទៅអញ្ចឹងប៉ុណ្ណាហ្នឹងហើយហើយថ្ងៃហ្នឹងមានបានបិណ្ឌមានបានឆាន់អីវល់កើតទុកមកកើតទុកលែងចង់ឆាន់ហើយអត់បាយមួយថ្ងៃហ្នឹងទៅហើយប៉ុន្តែល្ងាចនឹងឯងទៅដែលសេរីសួស្តីសេរីមង្គលជោគជ័យនៃជីវិតវត្តសង្សារណាគឺថាដូចជាផ្កាឈូករីកនៅវេលាព្រឹកឡើងទទួលរស្មីនៃព្រះអាទិត្យអញ្ចឹងទៅគឺថាពុទ្ធៈគឺបញ្ញានឹងរីកនឹងឯងទទួលយកនៅលោកុត្តរធัวទាំងបានត្រាស់ដឹងនៅព្រះនិព្វាននឹងគឺក្រណែរំលឹករឿងរ៉ាវអំពីរឿងដែលថាខ្លួនឯងនឹងឯងដែលអាចជួយខ្លួនឯងបានហ្នឹងដែលពុទ្ធអង្គត្រាស់អត្តាហេអត្តណោនេថោកោហេនេថោបរោសយាអត្តណាអត្តណាហេសតន្តេនៈនេថังលបតិទុលភាំងហ្នឹងគឺខ្លួននឹងឯងជាទីពឹងនៃខ្លួនឯងអ្នកដតីជាទីពឹងដូចដាច់បានពឹងអីអីបានណាជួយអីអីបានហុចនេះហុចនោះជួយឈឺអីនាំទៅពេទ្យបំរើបំរាស់អីបានប៉ុន្តែអាការដែលត្រូវជួយលះបាបនេះជួយកម្ចាត់បង់នៅកិលេសនេះនឹងឯងគឺអត់មានអ្នកណាមកធ្វើចំនួនបានទេព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងពធឲ្យស្ដាប់តែប៉ុណ្្នឹងទេអ្នកដែលមានឧបនិស្ស័យព្រះអង្គទ្រង់ប្រោះបានអញ្ចឹងទៅគឺបញ្ញាញាណកើតឡើងនឹងបានយើងសិក្សាអំពីបុគ្គលដែលទូលមានខ្លួនឯងបានហ្នឹងឈ្មោះថាបាននៅទីពឹងដែលគេបានដោយកម្រនេះអត្តនាហេសតន្តេនៈនេថังលបតិទុលភាំងហ្នឹងអាហ្នឹងគឺប្ររពទៅលើមេត្តាព្រះកុមារកសបៈជួយខ្លួនឯងបានប៉ុន្តែដូចជាវិខទេវតតនេះក្នុងជាតិហ្នឹងណាមើលមើលគឺធ្វើជាសត្រូវនឹងខ្លួនឯងទៅតែម្ដងទៅប៉ុណ្ណាធ្វើជាសត្រូវព្រះអង្គសម្ដែងរឿងហ្នឹងដែលយើងគួរតែភ្ញាក់ខ្លួនដល់ទៅថាមនុស្សរាប់ពាន់លាននេះអត់មាននរណាជួយយើងបានថែមទាំងទេវតាផងស្រាប់តែយើងម្នាក់ឯងដែលមានតែម្នាក់គាត់សម្រាប់ជួយខ្លួនឯងហ្នឹងបែរទៅជាជួយខ្លួនឯងមិនបានហើយធ្វើជាសត្រូវនឹងខ្លួនឯងទៀត
បកគលងងខ្លៅជាកំពូលសត្រូវនឹងខ្លួនឯងរុញច្រានខ្លួនឯងទម្លាក់អបាយភូមិទាំងនឹងឯងទាំងចរន្តពេលាទុំមេធាអមតេនេវអត្តនាករោនតាបាបកੰកម្មੰយ៉ាងហោតេកដកកបលੰងក្នុងពេលវៈដែលព្រះអង្គសំដែងប្រົບចំពោះសពពុទ្ធៈកតិដែលប្រព្រឹត្តបាបកម្មពីមុនមកហ្នឹងទាំងនឹងឯងមកលហេមលហាមក្នុងជាតិហ្នឹងកើតជាមនុស្សឃ្លងផងដើរសូមទានគេលហេមលហាមប៉ុន្តែបានជួបព្រះអង្គនឹងឯងទាំងឧបនិស្ស័យដែលធ្លាប់បំពេញសេចក្តីល្អមកដល់ក៏ស្ដាប់ពធសម្រាប់សោតាបត្តផលប៉ុន្តែព្រះអង្គប្រົບរឿងបាបកម្មដែលធ្លាប់ប្រព្រឹត្តពីអតីតមកថាអញ្ចឹងបុគ្គលពេលល្ងងខ្លៅដើរប្រព្រឹត្តបាបកម្មនឹងឯងមានខ្លួនឯងជាសត្រូវនឹងខ្លួនឯងនឹងដល់នៅផលដល់ជាទុក្ខក្តៅក្រហាយនឹងគឺជីវិតរបស់សត្វលោកយើងនឹងបងប្អូនកូនចៅគឺយើងអប់រំសទ្ធាចម្រើនបញ្ញាទទួលឲ្យបានណាកន្លែងហ្នឹងព្រោះយើងមិនទាន់ចេះដឹងអំពីជីវិតប្រព្រឹត្តទៅតាមកម្មនឹងយ៉ាងម៉េចខ្លះយើងមិនទាន់ដឹងច្បាស់តែយើងត្រូវតែស្ដាប់ពធដើម្បីយើងពិចារណាឲ្យឃើញជីវិតនឹងទាំងខ្លួនយើងទាំងបងប្អូនកូនចៅប្រព្រឹត្តទៅតាមកម្មរៀងខ្លួននេះនឹងឯងមិនមែនយើងត្រឹមតែជឿទេតែមុនដំបូងយើងជឿពុទ្ធអង្គនឹងឯងព្រោះយើងអត់បានចេះដឹងដោយខ្លួនឯងតែពុទ្ធអង្គទ្រង់ត្រាស់ដឹងហើយព្រះអង្គអត់មានត្រូវការអីពីយើងទេព្រះអង្គប្រទានពធទេសនាអត់បៀតបៀនសត្វលោកណាទេដោយតែប្រគុណចាស់មានសទ្ធាចេញចាប់ផ្ទះចូលកម្មភ្នោះបុជាបព្វចិត្តអញ្ចឹងនឹងសទ្ធាហើយនឹងរួចទៅបានមានបញ្ញាត្រាស់ដឹងចាក់ភ្លុះសច្ចធម៌ទៅអញ្ចឹងគឺថាសទ្ធានាំមកមុនមករកពធនឹងឯងអញ្ចឹងទីបំផុតយើងស្ដាប់ទៅយើងសិក្សាទៅការពិតនៃជីវិតនឹងប្រកបឡើងដល់បញ្ញារបស់យើងមិននៅតែជឿអីទៀតគឺបញ្ញាជាច្បាស់ដំណើរជីវិតនឹងទាំងមិនថាអ្វីដែលយើងអត់ដឹងគឺអត់មានមែនទេនឹងឯងអាការដែលអត់ដឹងនឹងឯងដែលវានាំឲ្យមានលោភៈនាំឲ្យមានទោសៈខឹងក្រោធកំណាញ់ចំណែនកើតទុក្ខភ័យខ្លាចគឺមកពីអវិជ្ជាទាំងអស់អកុសលក្នុងចិត្តនឹងគឺប្រកបជាមួយនឹងមោហៈដែលនាំឲ្យលោភៈនាំឲ្យកំណាញ់ចំណែននាំឲ្យខឹងនាំឲ្យស្អប់នាំឲ្យបន្ទុះតោះនាំឲ្យមួម៉ៅក្តៅក្រហាយក្នុងចិត្តហ្នឹងនាំឲ្យកើតទុក្ខនាំឲ្យភ័យនឹងសត្វតែកើតជាមួយនឹងមោហៈទាំងអស់បើប្រសិជ្ជាមោហៈហើយអត់មានភ័យអត់មានព្រួយអត់មានកើតទុក្ខអីទេដូច្នេះយើងត្រូវដឹងថាយើងនៅល្ងង់ឲ្យតែយើងចេះពិចារណាដឹងថាយើងនៅល្ងង់កន្លែងហ្នឹងទៅព្រះអង្គសម្ដែងថាបកលល្ងងដែលដឹងខ្លួនថាល្ងងហ្នឹងគឺអាចបានទៅជាបណ្ឌិតទាំងកណាយោពេលោមញ្ញតេពេលយ៉ាងតេនសោណាបណ្ឌិតោណាបណ្ឌិតោណាតេនសោណាអាឡែងហ្នឹងចេះតែចង់ភ្លេចណាមកបាទកន្លែងហ្នឹងប
្រោះមានបណ្ឌិតាំងបយរូបាសតិនោះមានបាទមួយនៅកន្លែងហ្នឹងចឹងដល់អញ្ចឹងមកដល់កន្លែងនេះមិនមែនបណ្ឌិតាំងទេបណ្ឌិតោហ្នឹងឯងបណ្ឌិតោវេបតេនសោហ្នឹងឯងតែកន្លែងហ្នឹងចឹងវាមានបណ្ឌិតាំងបយរូបាសតិហ្នឹងណាហ្នឹងឯងដែលចូលទៅអង្គុយចិត្តបណ្ឌិតហ្នឹងកណាដល់ទៅបណ្ឌិតោវាបិទេនសោហ្នឹងទៅដូរតាំងមកតោហ្នឹងកណាហ្នឹងតល់តែមុននឹងសោតល់តែនឹកសិនបើអត់បាននឹកត្រៀមយកតកាថានឹងមកសំដែងក្រំតថាធ្លាប់ចាំមកតែតចាំមកអញ្ចឹងគឺព្រះអង្គទ្រង់សំដែងដោយពុទ្ធរិកាដោយសេចក្តីគោរពជ្រះថ្លាតែកណាយោពេលលោមញ្ញតីពេលយ៉ាងបុគ្គលណាដែលជាពេលហើយដឹងខ្លួនឯងថាជាពេលនេះកណាបណ្ឌិតោវាបិតេនសោគឺអាចបានទៅជាបណ្ឌិតនឹងឯងអាចបានទៅជាបណ្ឌិតនឹងឯងតែពេលលោចបណ្ឌិតមាននេះសវេពេលលោតេវជតេនឹងឯងផ្ទុយមកវិញបើបុគ្គលពេលដែលល្ងងខ្លៅនឹងឯងចឹងនឹងឯងសំគាល់ខ្លួនថាជាបណ្ឌិតបណ្ឌិតមាននេះណានឹងឯងពេលមែនពេលលោចៈប៉ុន្តែបណ្ឌិតមេនីគឺសម្គាល់ខ្លួនឯងថាជាបណ្ឌិតហ្នឹងគឺព្រះអង្គត្រាស់ថាសវេពេលោតេវុជតេនឹងហៅថាជាបុគ្គលពេលពិតប្រកបមែនតែក៏ណាស់នឹងឯងយោពេលោមញ្ញតេពេលយ៉ាងបណ្ឌិតោវាបិតេនសោពេលលោចៈបណ្ឌិតមាននេះសវេពេលោតេវជតេបុគ្គលពេលងងខ្លៅប៉ុន្តែសម្គាល់ខ្លួនឯងថាល្ងងដឹងថាមិនចេះដឹងថាល្ងងហ្នឹងណាខំប្រឹងខំប្រឹងសែកគប់ជាមួយព្រះសាសនាហ្នឹងបត្រៃបីដកអត្ថកថាហ្នឹងចឹងគឺនៅជាមួយគ្នានឹងការស្ដាប់សិក្សារៀនសូត្រសន្តានាសាកសួរអ្នកចេះអ្នកដឹងអីចឹងទៅអាចបានទៅជាបណ្ឌិតប៉ុណ្ណាដែលព្រះពុទ្ធអង្គទ្រង់រំលឹកដាស់តឿនបុត្ររបស់កោខេតកៈអីហ្នឹងព្រះអង្គទ្រង់រំលឹកថាឲ្យជាបណ្ឌិតឆាប់ឆាប់ទៅសោករោហេទីប្រមត្តណោបណ្ឌិតាំងឲ្យបានជាបណ្ឌិតហ្នឹងឯងដោយការប្រឹងប្រែងជាយាមធ្វើនៅទីពឹងនឹងឯងខិតបាំងវេយមៈបណ្ឌិតោភវៈគឺថាឲ្យរូតរះទៅខិតបាំងហ្នឹងខិតបាំងវេយមៈបណ្ឌិតោភវៈហ្នឹងឲ្យបានជាបណ្ឌិតឥឡូវហ្នឹងទៅគឺថាមិនមែនមនុស្សយើងចេះតែនៅល្ងងរហូតយូរអង្វែងទៅទេតែយើងប្រឹងប្រែងចឹងប្រឹងប្រែងពីព្រោះក្នុងដំណើរជីវិតរបស់យើងមើលត្រូវការស្បៀងហ្នឹងឯងក្នុងដំណើរផ្លូវយើងអាចទៅដោយអត់ស្បៀងទេយើងនិយាយពីតំណនៃសង្ខារធัวណាក្នុងជីវិតហ្នឹងវាត្រូវមានទៀនជាស្បៀងមានសិលជាក្បូនជាទូក
អីហ្នឹងអញ្ចឹងទៅកូនណាហើយមានភាវនាជាត្រីវិស័យអញ្ចឹងទៅហើយដល់ទៅបាថាយម្បេចតេអ្នកវិជ្ជតេវាអត់មានស្បៀងអញ្ចឹងក្នុងដំណើរដែលត្រូវទៅហ្នឹងនៅក្នុងលំហនៃមាត់មច្ចរាជហ្នឹងព្រះអង្គទ្រង់ប្រកាសថាដូចជាស្លឹកឈើទុំមានពណ៌លឿងហ្នឹងឯងបណ្ឌុបាឡាសោវទានិសិយមៈបរិសាបេចតេឧបតេតាអយោគមុខេចតិតសិបាថាយម្បេចតេនវិជ្ជតេសោករោហេទីប្រមត្តណោខេបังវេយមៈបណ្ឌិតោភវៈនិថន្តមៈលោអនង្កណោតេពាំងអរិយភូមិមេហិសិកណាអានឹងគឺជំរះនៅមន្ទិលសៅម៉ងតែយើងខំប្រឹងប្រែងកិច្ចការងារផ្សេងផ្សេងទៀតច្រើនណាស់ប៉ុន្តែបើយើងប្រមូលអាការខំប្រឹងប្រែងក្នុងកិច្ចការងារផ្សេងផ្សេងហ្នឹងឲ្យមូលមកក្នុងការងារកម្ចាត់បង់នៅកិលេសតាំងចិត្តជំរះនៅសន្តាននឹងឯងឲ្យបានស្អាតអានឹងគឺប្រព្រឹត្តទៅបានទាំងដោយទឹកភ្លៀងធ្លាក់មកលើតបូលផ្ទះអញ្ចឹងហ្នឹងឯងដល់ទៅវាធ្លាក់ចូលមកក្នុងតួវាមូលមកវាធ្លាក់មកកគុកពីតួហ្នឹងមកចិត្តយើងអញ្ចឹងតែកាលណាវាបាចសាចទៅច្រើនក្នុងរឿងនេះផងរឿងនោះផងអញ្ចឹងទៅអាការតាំងចិត្តលះបង់នៅកិលេសលះបង់នៅបាបហ្នឹងវាអត់សូវមានកម្លាំងអីទៅទេនឹងតលតែយើងថិតនៅក្នុងសេចក្តីមិនប្រមាទឲ្យយើងយល់ពាក្យថាមិនប្រមាទហ្នឹងគឺមិនប្រមាទនៅក្នុងកុសលធម៌ត្រូវតែខំប្រឹងប្រែងដណ្ដើមឱកាសពេលវេលាពីកិច្ចការងារផ្សេងផ្សេងដែលវាក្រំតែសម្រាប់ក្នុងលោកនេះយើងឃើញថាវាមិនអាចឲ្យរួចផុតពីវដ្តសង្សារទេមានអីបានអីអីអីទាំងអស់ហ្នឹងយើងមិនដល់បព្វជិតយើងមិនដល់ប្រសង់ដែលថាលះបង់វងសាកណាញាតកិច្ចការងារក្នុងផ្ទះសបែងអីអីហ្នឹងបានមកគង់នៅក្នុងប្រភ្នោះហ្នឹងគឺមានឱកាសសម្រាប់ប្រគុណចាស់ហ្នឹងសម្បើមណាស់នឹងឯងអញ្ចឹងទៅគឺនៅសិលសមាធិបញ្ញាមូលទៅក្នុងសមាធិហ្នឹងណាស់ខ្លាំងណាស់ក៏ដល់កិច្ចការងារតែមួយហ្នឹងគឺសម្រុកសម្អាតប្រហាប្រតិចិត្តសណ្ដានទៅបានដោយសារវាអត់រវល់ក្នុងកិច្ចការងារផ្សេងផ្សេងបាសកបាសិកាវារវល់ច្រើនការងារច្រើនប៉ុន្តែត្រូវតែដាស់តឿនខ្លួនឯងទាំងនឹងឯងរំលឹកអំពីដំណើរជីវិតនឹងត្រូវចាស់ត្រូវឈឺត្រូវស្លាប់ហើយត្រូវប្រព្រឹត្តទៅតាមកម្មត្រូវព្រាត់ចាស់ត្រូវព្រាត់ប្រាស់ត្រូវលាចាកលោកនឹងទៅនឹងឯងអញ្ចឹងគឺព្រះអង្គទ្រង់ចំដែងពីដំណើរជីវិតនឹងត្រូវជារានាំចូលទៅរកមរណៈឧបនិតវៈយោវៈទានិសិសម្បយាតោសិយមេសសន្តិកੰវាសោបេចតេណតអន្តរាបាថាយម្បេចតេនវិជ្ជតេសោករោហេទីប្រមត្តណោខិតបังវេយមៈបណ្ឌិតោភវៈអណនថន្តមៈលោអនង្កណោអ្នកបណៈជាតិចរង្គឧបេហិសិបណៈហ្នឹងគឺព្រះអង្គញ៉ាំងបុតកោខេតកៈហ្នឹង
ឲ្យសម្រាប់សោតាបត្តផលហើយសម្រាប់ដល់អនាគាមិផលទៀតឲ្យប្រឹងប្រែងធ្វើខ្លួនឯងឲ្យបានជាបណ្ឌិតនឹងឯងចឹងខិតបាំងវេយមៈបណ្ឌិតោភវៈហ្នឹងឲ្យឲ្យឆាប់ឆាប់ទៅចឹងជាយាមឲ្យបាននៅទីពឹងទៅហ្នឹងឯងសោករោហេទីបមត្តណោសោករោហេគឺថាត្រូវធ្វើខ្លួនឯងហ្នឹងទីបមត្តណោហ្នឹងទីបាំងហើយនឹងអត្តណោឲ្យខ្លួនឯងមានទីពឹងសម្រាប់ខ្លួនឯងហ្នឹងហ្នឹងឯងតែអញ្ចឹងបានទៀងចក្តីមកដើម្បីឲ្យបងប្អូនកូនចៅចេះពិចារណាឲ្យឃើញថាខ្លួនឯងហ្នឹងជាបុគ្គលល្ងង់ហ្នឹងឯងល្ងង់ត្រង់ណាល្ងង់ត្រង់ដែលថាបើយើងមិនមានសេចក្តីល្ងង់ទេមិនបានជាយើងចេះខឹងហ្នឹងឯងតែខឹងគឺកើតជាមួយនឹងមោហៈអវិជ្ជាហើយហ្នឹងឯងហើយលោភៈមានលោភៈចង់បានរបស់គេក៏ដោយលោភៈជាមួយនឹងរបស់ខ្លួនឯងក៏ដោយអាការដែលជាប់ជំពាក់ហ្នឹងលោភៈវាមានទៅតាមកម្រិតធ្ងន់កដាលស្រាលអីចឹងទៅនឹងឯងមិនកំណាញ់មិនចណែនមិនកើតຕົកមិនភ័យគឺថាមិនខ្លាចទាំងអស់ហ្នឹងមកពីវានៅមានសេចក្តីល្ងង់ហើយបានប្រព្រឹត្តទៅនៅក្នុងកិលេសទាំងអស់ហ្នឹងហើយដល់តែយើងដឹងថាល្ងង់ហ្នឹងអានឹងឯងដែលដែលរំលឹកព្រះពុទ្ធរិកាបាញ់មិញហ្នឹងនឹងឯងសោតម្ដងទៀតយោពេលោមញ្ញតៃពេលយ៉ាងបណ្ឌិតោវាបេតេនសោរូបវាបេមកដាក់អត់តន់ហ្នឹងមិញមិញហ្នឹងនឹងឯងបានញាតញោមគាត់ចាំរំលឹកទៅណានឹងឯងបណ្ឌិតោវាបេតេនសោហ្នឹងបានទៅជាបណ្ឌិតបានមិនច្រើនក៏ខ្លះដែរនឹងឯងបណ្ឌិតោវាបេតេនសោហ្នឹងយើងបណ្ឌិតាំងបេយរូបាសតេបានអង្គុយចិត្តបណ្ឌិតហ្នឹងគឺថាសំបីតែមកផ្លេតនឹងឯងដែលជាអ្នកសន្សំឧបនិស្ស័យមានបញ្ញាមកគឺថាមហុតតមបេជេវិញូគឺថាក្រន្តែបានអង្គុយចិត្តបណ្ឌិតហ្នឹងត្រឹមតែមកផ្លេតគឺបាននៅការចេះដឹងហ្នឹងទៅតែម្ដងអញ្ចឹងនឹងឯងដូចជាអណ្ដាតដែលឆាប់ដឹងនៅរស់នៃសំឡោអញ្ចឹងវាតកតងទៅនឹងការដែលសន្សំឧបនិស្ស័យក្នុងការសិក្សារៀនសូត្រក្នុងការចេះដឹងមកទាំងមហោតមបេជេវិញូទៅណាគឺបានតែមកផ្លេតែមហោតមបេហ្នឹងទាំងបាននៅការចេះដឹងនឹងឯងដោយសារអីដោយសារបណ្ឌិតាំងបយរូបាសតេហ្នឹងនឹងឯងឯងនេះបណ្ឌិតាវាបេតេនសោគឺបានទៅជាបណ្ឌិតដោយសារតែដឹងថាខ្លួនឯងនឹងងងនឹងកលាស់គាថាហ្នឹងព្រះអង្គសំដែងក្នុងន័យហ្នឹងឲ្យមកកលាស់ទៀតក្នុងន័យពីរឿងដែលថាពេលោចបណ្ឌិតមាននេះសវេពេលោតេវយតេបើថាល្ងងល្ងងទេប៉ុន្តែសម្គាល់តែខ្លួនឯងចេះចឹងទៅវាអត់វាអត់បងអោនទៅដើម្បីសិក្សារៀនសូត្រអត់បងអោនទៅដើម្បីស្ដាប់គេស្ដាប់ឯងអីយកការសិក្សាយកការចេះដឹងអីទេនឹងឯងដល់អញ្ចឹងវាងងទៅចេះរឹងរូសទៅតាមហ្នឹងពុទ្ធបរិស័ទបងប្អូនកូនចៅត្រូវឲ្យដឹងថាទីពឹងសម្រាប់ជួយឲ្យយើងរួចពីអវិជ្ជារួចពីសេចក្តីល្ងងរួចពីបាបហ្នឹងគឺការដែលយើងសិក្សារៀនសូត្រយើងឧស្សាហ៍ស្ដាប់
ទោះជាអ្នករតីយាយអីយាយអីក៏ដោយទាំងនឹងឯងអ្វីដែលអត់ប្រយោជន៍យើងចោលទៅប៉ុន្តែលោតែស្ដាប់ទៅបានការចេះដឹងមិនមិនចម្រើនមិនចំណេញអញ្ចឹងនឹងឯងហើយជាពិសេសគឺបត្រៃបីដកនេះឯងអត្ថកថានឹងយើងវាអត់មានពេលច្រើនស្ដាប់ឯនេះឯនោះសັບគ្រប់ដែលដែលយើងដឹងថាខ្លឹមសារសំខាន់គឺនៅក្នុងបត្រៃបីដកព្រះអត្ថកថានឹងឯងអានឹងជាគោលការណ៍ដែលយើងរៀនជាប្រចាំប៉ុន្តែវាអាចថាលឺពាក្យសម្ដីពីអ្នករតីអ្វីផ្សេងអញ្ចឹងទៅយើងពិចារណាតាមនឹងអញ្ចឹងទៅដឹងថាអានឹងវាកើតមកពីលោភៈទោសៈមោហៈទេពាក្យសម្ដីនឹងអ្នករតីដែលនិយាយនឹងយើងមើលមើលមនុស្សដែលមិនបានសិក្សាអប់រំនិយាយឥតប្រយោជន៍អញ្ចឹងទៅដោយអត់ដឹងខ្លួនថាឥតប្រយោជន៍ខាតពេលខាតវេលាទេយើងបានសិក្សាអញ្ចឹងសិក្សាថាអានឹងមកអំពីសេចក្តីល្ងង់របស់មនុស្សយើងនឹងឯងមិនទាន់ដឹងពីតម្លៃនៃជីវិតតម្លៃនៃពេលវេលាដែលត្រូវមកធ្វើកិច្ចការងារឲ្យបានទីពឹងខ្លួនឯងនោះដល់អញ្ចឹងទៅវាចិត្តតែខាតចោលទៅនិយាយទៅដោយទោសៈមួម៉ៃក្តៅក្រហាយទៅនិយាយដោយកាមកិលេសកាមគុណអីអីអញ្ចឹងទៅអានឹងយើងស្ដាប់ទៅយើងសិក្សាតាមនឹងធ្វើឲ្យយើងរឹងរឹតតែខំប្រឹងប្រែងដើម្បីនឹងអប់រំការចេះដឹងនឹងទៅទៀតព្រោះយើងយល់ថាណែអារឿងហ្នឹងរឿងវត្តសង្សារណាមិនថាគាត់មិនថាយើងទេឲ្យតែយើងប្រមាថ្វេសប្រហែសឲ្យតែយើងអត់បានសែបគប់ជាមួយនឹងបត្រៃបីដកព្រះអត្ថកថាវាដូចតែគាត់អញ្ចឹងមួយអាសង្ខ័យកាប់មិនដែលលឺពាក្យថាប្រពុតមិនដែលលឺពាក្យថាប្រធัวមិនដែលលឺពាក្យថាប្រសង់អានឹងឯងអានឹងឯងយើងចេះដឹងដល់អញ្ចឹងធ្វើឲ្យយើងប្រឹងប្រែងដើម្បីឲ្យលឿនទៅឥឡូវនៅមានប្រធัวហ្នឹងកុំឲ្យផុតពីខណៈដែលត្រូវបាននៅទីពឹងនឹងកុំឲ្យរួចផុតអំពីពេលវេលាដល់ល្អអញ្ចឹងដែលព្រះអង្គរំលឹកថាខណោមេវោឧបច្ចគាកណាតៃតាហិសោចន្តិនិរយមហិសមបតានឹងកុំឲ្យខណៈដែលត្រូវបាននៅធัวជាទីពឹងនឹងកន្លងអ្នកទាំងឡាយទៅបើអ្នកទាំងឡាយឲ្យខណៈដែលត្រូវសិក្សាប្រព្រឹត្តបរិបត្តិប្រធัวជាទីពឹងនឹងកន្លងទៅអ្នកទាំងឡាយនឹងពេញណែនត្រៀបត្រាក្នុងនរកនឹងឯងព្រះអង្គសំដែងអញ្ចឹងនៅក្នុងនិរយវៈទាំងវៈទី22ណា20មគ្គវៈ21បកិនកវៈ22និរយវៈហ្នឹង23នគវៈ24តណ្ហាវៈ25ភិក្ខវៈ26បានព្រាហ្មណវៈក៏ណាហើយឥឡូវទាញមកវិញដែលខ្ញុំណាបានប្រពៃពីខោទេវតតនឹងហើយបកាថានឹងអានឹងត្រៀមមកត្រៀមថាមកកន្លែងហ្នឹងគឺប្រពយកគោលគោលតែមួយទេគោលត្រង់ដែលថាអាការដែលប្រកាន់អត្តភាពបញ្ញខណ្ឌហ្នឹងដែលយើងមកពិចារណាឲ្យឃើញថាវាជារឿងមិនចេះមិនដឹងរបស់សត្វលោកយើងនឹងអវិជ្ជានឹងប្រកម្មបញ្ញាខណ្ឌនឹងដែលវាមិនមែនជាខ្លួនយើងសោះហ្នឹងណាហើយប្រកម្មថាជាខ្លួនឯងទៅវារវល់ឥតប្រយោជន៍ទៅណាបើវារវល់មានអីបានអីខ្លួនយើងអ្នកបរិភោគអ្នកសែបអ្នកសោយទៅអាហ្នឹងមានអីបញ្ញាខណ្ឌសុទ្ធណានាំយកនៅមជ្ឈិរាជ
មកសម្លាប់យើងនឹងទៀតជាសម្បុកនៃរោគទៀតជាភារៈដ៏ធ្ងន់ទៀតតែយើងអត់ដឹងមើលដូចជាវិខទេវតាអីចឹងលោកសំគាល់តែខ្លួនលោកសូមគ្រប់គ្រងវិខសង្ឃជំនួសព្រះអង្គអត់បានទៅបំបែកសង្ឃមើលខំខំខំទៅនៅក្នុងអំពើបាបអកុសលដ៏ធ្ងន់ហ្នឹងអនន្តរិយកម្មធ្ងន់ជាងគេណាសង្ឃភេទកកម្មហ្នឹងហើយធ្វើដើម្បីអីមកពីមិនដឹងបញ្ញខណ្ឌហ្នឹងណាសម្គាល់ថាជាអាត្មាអញណាធ្វើឲ្យប្រសើរឲ្យក្រាន់បើអញ្ចឹងណានឹងឯងរឿងដែលគ្រោះថ្នាក់ក្នុងវដ្តសង្សារហ្នឹងមកពីមិនបានដឹងអត្តភាពហ្នឹងនឹងឯងអញ្ចឹងបានព្រះអង្គសម្ដែងពាក្យថានឹងអង្គត្រាស់ថាយស្សអច្ចន្តទុស្សីលយំមេលវាសាលវិមិវតតੰកោតេសោតថតានੰយថានੰអចតេតិសោនឹងឯងបុគ្គលដែលទ្រុសិលក្រៃលែងទៅអតិអន្តៈហ្នឹងបុគ្គលណាដែលទ្រុសិលអញ្ចឹងដោយអំណាចតណ្ហាហ្នឹងវាដូចជាពួជ្រៃរូបរិទ្ធនៅដើមឈើសាលៈអញ្ចឹងដូចជាកិលេសយើងនិយាយថាពិខុទេវតតណាក៏ប៉ុន្តែគឺតណ្ហាហ្នឹងទេកិលេសហ្នឹងវារូបរិទ្ធសណ្ដានចិត្តទៅវាត្រូវដែលថាសាលៈនេះដើមឈើដ៏ធំគឺក្លឹមសិលសមាធិបញ្ញាហ្នឹងត្រូវវិនិច្ឆ័យទៅដោយសារតែពួជ្រៃគឺតណ្ហាហ្នឹងបកគលនឹងឯងឈ្មោះថាបទុះនឹងខ្លួនឯងហ្នឹងណាបៀតបៀនខ្លួនឯងអញ្ចឹងសេចក្តីនៃពធហ្នឹងវាចូលមកត្រង់ដែលថាយើងពឹងមនុស្សរាប់ពាន់លានអ្នកក៏មិនបានអត់មាននរណាមកជួយយើងទេណាត្រូវសង្វេចាទេវតាក៏ជួយអត់បានដែរដើម្បីឲ្យយើងរួចផុតពីវដ្តដាក់បើយើងមិនជួយខ្លួនឯងហើយនេះមិនជួយឲ្យទៅជាសត្រូវនឹងខ្លួនឯងទៀតមើលដោយសារតែសេចក្តីល្ងង់នឹងឯងបានព្រះអង្គទ្រង់រំលឹកដាស់តឿនឲ្យយើងសង្វេចំពោះវដ្តសង្សារហើយឲ្យយើងចេះសិក្សាអប់រំចិត្តរបស់យើងក៏ណាដូចដែលព្រះអង្គសម្ដែងប្រោបចំពោះប្រទេវតតនឹងដែរបកេថាជាប់គ្នានឹងព្រះអង្គទ្រង់ប្រកាសថាសក្ការានេះអសាធូនិអត្តណោអហេតានិចយ៉ាងវេហេតញ្ចសាធុញ្ចតੰវេបរមតុករੰងនឹងក៏បានរំលឹកមកហើយដែរចាំរំលឹកដើម្បីថាមកប្រកបនៅក្នុងអត្តបទធัวត្រង់ដែលថាមនុស្សយើងព្រោះតែមិនស្គាល់ខ្លួនឯងមិនដឹងបញ្ញខណ្ឌគឺធ្វើឲ្យរវល់ហើយធ្លាក់ចូលទៅក្នុងបញ្ញវិរិយអកុសលកម្មទៀតមើលដោយសារតែប្រកាន់ខ្លួនឯងហ្នឹងឲ្យវាជាខ្លួនឯងមែនទែនទៅមានអីអាហ្នឹងចង់បញ្ជាក់កន្លែងហ្នឹងឲ្យបងប្អូនកូនចៅរៀនស្ដាប់រឿយរឿយនឹងឯងពោលធัวគុណចាស់ព្រះអង្គបញ្ញាលោកថតស្រាប់ផ្សាយផ្ទាល់ទៅហើយនៅក្នុងដែល5000ឆ្នាំហ្នឹងនឹងឯងគេហៈទំពួរហ្នឹងគឺបានជាយើងមានរបស់ប្រើប្រាស់ហើយកុំឲ្យរបស់ហ្នឹងទៅជាគ្រឿងញៀនគ្រឿងសង្វឹងយើងប្រើឲ្យបានជាប្រយោជន៍ព្រោះមនុស្សក្នុងពិភពលោកហ្នឹងគេមិនមែនប្រើស្ដាប់ធัวទេគឺប្រើបំរើកិលេសកាមគុណអីអីចឹងទៅនឹងដោយច្រើនទាំង
នៅក្នុងរឿងហ្នឹងតែក្មេងតូចតូចមិនតាន់ទាំងចេះនិយាយផងហ្នឹងឯងម៉ែវាមិនដឹងបានអីលួងដាក់ទូរស័ព្ទមួយឲ្យដល់នោះចេះតាំងពីមិនតាន់ចេះនិយាយហ្នឹងឯងវាចេះមើលដេកផ្ងាមើលអស់ពីផ្ងាវាផ្អៀងផ្អៀងនៅតែមើលវាស្រួលលួងដែរអញ្ចឹងរវល់ចុចអីចុចអីទៅម្ល៉េះហើយគេដាក់បញ្ចូលអាកម្មវិធីមកហ្នឹងគឺកូនក្មេងក៏ចូលចិត្តអាលើសពីក្មេងក៏ចូលចិត្តអាចតួងក៏ចូលចិត្តអាកម្មុំក៏លោះក៏ចូលចិត្តលើសពីហ្នឹងទៅទៀតរហូតប្រើប្រាស់របស់ហ្នឹងបានចេញមកហ្នឹងគឺថាមនុស្សរាប់លានអ្នកប្រើប្រាស់ម្ល៉េះហើយអាប្រាក់ដែលប្រមូលចូលទៅក្នុងក្រុមហ៊ុនគេហ្នឹងគិតជានាទីតែគិតជានាទីរាប់ម៉ឺនដុល្លារណាមួយនាទីគិតណាហើយ1ម៉ោង60នាទីហើយមួយថ្ងៃប្រហែលម៉ោង24ម៉ោងប្រាក់រាប់លានមនុស្សមកភពលោកប្រើនៅលັດផលិតផលហ្នឹងហ្នឹងឯងអាប្រដាប់អីអីទាំងអស់ហ្នឹងឥឡូវយើងដើម្បីឲ្យបានជោគជ័យនៅក្នុងការប្រើប្រាស់នឹងទោះជាគេត្រូវប្រើប្រាស់ទៅក្នុងរឿងអីរឿងអីប៉ុន្តែពុទ្ធបរិស័ទយើងប្រើប្រាស់មកក្នុងផ្លូវពធអញ្ចឹងទៅអញ្ចឹងបងប្អូនកូនចៅមិនមែនថាសម្រាប់តែទៅក្នុងលោកខាងមុខអីឬក៏សម្រាប់តែចាស់អីទេដែលយើងនៅក្មេងហ្នឹងឲ្យតែមានធัวក្នុងខ្លួនយើងមានទីក្តីសុខជាមួយភរិយាស្វាមីកូនប្រុសស្រីក្រុមគ្រួសារព្រោះយើងមិនសូវជាប្រកាន់អីពេកហើយក៏មិនសូវជាទាស់តេងអីពេកយើងមានទីក្តីសុខខ្លួនយើងយើងបានទីពឹងខ្លឹមសារខាងក្នុងបានយើងមិនសូវតោះរឿងខាងក្រៅអាតោះមកពីយើងចិត្តតែត្រូវការទីពឹងរបស់យើងនៅលើរបស់នេះរបស់នោះនៅលើអ្នកនេះអ្នកនោះតោះតែគេធ្វើអីត្រូវចិត្តយើងបានយើងមានសេចក្តីសុខយើងអត់ចេះរស់សេចក្តីសុខក្នុងចិត្តរបស់យើងនេះសេចក្តីសុខដោយសារយើងមានទានមានសិលមានបញ្ញាយើងចេះដឹងអ្វីៗតាមសេចក្តីពិតទៅយើងព្រមទៅយើងមានសេចក្តីសុខដល់អញ្ចឹងទៅយើងមិនត្រូវទៀមទាសេចក្តីសុខអីពីអ្នកដតីក្រៅពេកទេបើយើងមានសេចក្តីសុខក្នុងខ្លួនយើងដល់អញ្ចឹងយើងរស់នៅមានសេចក្តីសុខនឹងឯងឲ្យកូនចៅបានយល់ដឹងថាព្រះធម៌ហ្នឹងមិនមែនសម្រាប់តែមនុស្សចាស់ទេយើងត្រូវសិក្សាប្រៀបថាដូចជាថ្នាំអញ្ចឹងនឹងឯងហើយយើងឈឺតែតើនៅក្មេងហើយចាំថាចាស់សិនសឹមទៅពេទ្យអញ្ចឹងកូនយើងឈឺត្រូវតែយកទៅពេទ្យទាំងក្មេងនឹងអញ្ចឹងយ៉ាងណាមិញគឺពធัวនឹងសម្រាប់លះបង់កិលេសនៅក្នុងចិត្តហើយកិលេសនឹងមានតលចាស់ឯណានៅក្មេងនឹងរត់តែកិលេសតាមក្មេងនឹងអញ្ចឹងគឺថាត្រូវតែប្រព្រឹត្តធัวពាក្យថាប្រព្រឹត្តធัวនោះគឺយើងត្រូវឲ្យមានធัวក្នុងខ្លួនដូចថាដៅស្អោះយើងងូតទឹកឬក៏មានចង្ហាបក់ឬម៉ាស៊ីនត្រជាក់ព្រះធម៌នោះគឺយើងអប់រំទានសីលភាវនាមេត្តាករុណាសន្តោសប្រោះប្រណីអធិស្ឋានឲ្យអភ័យមានបញ្ញាចេះដឹងហ្នឹងអានឹងឯងដូចម៉ាស៊ីនត្រជាក់អញ្ចឹងដូចទឹកសម្រាប់ងូតអញ្ចឹងសម្រាប់ផ្លូវចិត្តយើងគេតើយើងចេះបរិភោគអាហាររាល់ថ្ងៃធ្វើអីហើយចុះចិត្តមិនក៏មិនមានបន់ជាអាហារអរបញ្ញាអាហារមានធัวជាអាហារហើយធម្មាហាហើយយើងពងអត់អាហារផ្លូវចិត្តយ៉ាងម៉េចយើងរស់នៅមិនមែនដោយសារតែរូបកាយណាដោយសារចិត្តផងណាចិត្តនឹងមួម៉ៅក្តៅក្រហាយសម្រាប់ខ្លួនទៅបានអីរស់អានឹងមកពីយើងអត់មានអាហារឲ្យចិត្ត
នឹងចិត្តត្រូវការធัวជាអាហារជាគ្រឿងតិចរងាប់បងនៅភ្លើងទុកភ្លើងកិលេសក្នុងចិត្តសន្តាននឹងហ្នឹងឯងអញ្ចឹងគឺព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាបុគ្គលពេលណាបុគ្គលពេលល្ងងខ្លៅនឹងគឺព្រះអង្គសម្ដែងថាធ្វើបានដោយងាយតែសក្ការានិនឹងថាធ្វើបានដោយងាយនៅអំពើណាដែលអសាធុនេះគឺថាមិនល្អមិនប្រពៃនឹងឯងហើយមិនជាប្រយោជន៍ដល់ខ្លួនឯងអត្តណោអហិតានិចមិនជាប្រយោជន៍ដល់ខ្លួនឯងសក្ការានិនឹងធ្វើបានដោយងាយទៅតែម្ដងទៀតប៉ុន្តែយ៉ាងវេហេតัญចសាធុញ្ញចអំពើណាដែលមានប្រយោជន៍ហើយល្អប្រពៃហ្នឹងណាបកគលពេលនឹងឯងធ្វើបានដោយក្រក្រៃលែងទៀតតាំងវេបរមតុករង្គនឹងឯងហ្នឹងគឺព្រះអង្គប្រោបទៅលើទេវតាដែលប្រព្រឹត្តទៅក្នុងសង្កភេតកកម្មអីអីហ្នឹងអំពើនឹងមិនជាប្រយោជន៍ដល់ខ្លួនឯងហើយមិនល្អមិនប្រពៃជាអនន្តរិយកម្មមានទោសដល់ក្រៃលែងប៉ុន្តែសក្ការានេះធ្វើបានដោយងាយទៅតែហ្មងទៀតអានឹងឲ្យយើងប្រយ័ត្នប្រយែងត្រង់ដែលថាអាការដែលយើងល្ងងហ្នឹងដែលថាយើងល្ងងមកពីចិត្តហ្នឹងឯងដែលរូបរត់ទៅដោយអវិជ្ជាហ្នឹងឯងតែរូបរត់ទៅដោយអវិជ្ជាគឺពោលជាវោហាមកថាយើងនឹងឯងល្ងងហ្នឹងឯងយើងល្ងងហ្នឹងគឺអញ្ចឹងចា៎នឹងឯងគឺដោយបរមត្តធัวគឺសភាពនៃចិត្តនឹងឯងដែលវានៅអកុសលនិវរណៈហើយនឹងអវិជ្ជានិវរណៈនឹងដែលរួបរិតទៅនៅក្នុងចិត្តសន្តាននឹងអានឹងដែលនាំឲ្យប្រព្រឹត្តធ្វើនៅអំពើដែលមិនល្អអសាធុនិនឹងសាធុល្អអានេះអសាធុនិហើយនឹងអត្តណោអហិតានិចអំពើដែលមិនជាប្រយោជន៍ដល់ខ្លួនឯងប៉ុន្តែដល់ទៅអំពើណាដែលមានប្រយោជន៍នឹងហិតញ្ញចអំពើណាដែលចេះល្អប្រពៃគឺមានប្រយោជន៍ផងល្អប្រពៃផងនឹងគឺបរមតុករង្គចឹងនឹងឯងតុករង្គនឹងវាធ្វើបានដោយក្រហើយថែមបរមទៀតហើយយើងសិក្សាពុទ្ធរិកានឹងយើងចាំអញ្ចឹងទៅយើងសិក្សាថាវាមិនងាយនឹងការធ្វើល្អអញ្ចឹងទេមនុស្សយើងនឹងឯងតែកាលណាវានៅក្នុងសេចក្តីល្ងងគឺអវិជ្ជារូបរិតហើយយើងត្រូវដឹងថាល្ងងនៅត្រង់ណាមនុស្សយើងនឹងល្ងងឲ្យតែនៅលោភៈនៅទោសៈនៅទិដ្ឋិមាននេះនៅកំណាញ់នៅចំណែននៅភ័យនៅខ្លាចទៅតាមតិចច្រើនតាមនឹងចឹងអានឹងគឺល្ងងហើយពីព្រោះកិលេសទាំងអស់នឹងត្រូវតែប្រកបជាមួយនឹងសេចក្តីល្ងងតែកាលណាកំចាត់បងអវិជ្ជាហើយគឺប្រៀបបីដូចជាស្វាយមកចង្កោមអញ្ចឹងណាបាញ់ជាពីមកស៊ូបាញ់ព្រួញអីក៏ដោយដាច់តួងទៅគឺស្វាយមកចង្កោមនឹងវាត្រូវតែជ្រុះមកទាំងអស់នឹងយ៉ាងណាមិញកិលេសទាំងអស់ហ្នឹងវាមានជាប់នៅនឹងតួងមួយគឺអវិជ្ជាជាមួយគ្នាហ្នឹងតែកាលណាកាត់អវិជ្ជាដោយអរហត្តមគ្គហើយកិលេសត្រូវតែអស់ទៅទាំងអស់ហ្នឹងឯងប៉ុន្តែអាហ្នឹងគឺឲ្យពុទ្ធបរិស័ទយើងបានជ្រាបអំពីសង្គ្រាមជាមួយគ្នានឹងកិលេសនេះគឺត្រូវសម្រុកចូលទៅសម្លាប់មេរបស់វាគឺអវិជ្ជា
បើយើងសម្លាប់តែកូនចៅទេគឺមិនអស់ទេអវិជ្ជានឹងវានៅវាដូចថាជប់និមិត្តដូចថាមានមុនអាគមអីអញ្ចឹងណាបូតផ្លឹកឈើមកក្តាប់បាចទៅសិតទៅតបខ្មោចអីរបៀបអញ្ចឹងណាហើយទោះជាយើងសម្លាប់ខ្មោចនឹងសម្លាប់តលហត់ងាប់ខ្លួនឯងទៅបើសម្លាប់អស់វាជុកគេចាប់ស្លឹកឈើស្លឹកស្មៅឬក៏អង្គអង្កាមបាចទាំងក្តាប់ទាំងក្តាប់មកអានោះមកទាំងភោងទាំងភោងហ្នឹងវាតលតែយើងចូលទៅសម្លាប់មេនោះអាមេអ្នកជប់អ្នកបង្កើតហ្នឹងទៅបានវាលែងមានអាតបខ្មោចហ្នឹងមកទៀតយ៉ាងណាមិញកិលេសទាំងអស់ហ្នឹងវាអាស្រ័យអវិជ្ជាគឺការមិនដឹងអរិយសច្ចៈធម៌ហ្នឹងឯងអញ្ចឹងបានដល់ទៅពេលអរិយមគ្គកំចាត់អវិជ្ជាកិលេសវាបាត់ទៅអស់ទៅអត់មានអកុសលណាកើតដោយអត់មានអវិជ្ជាទេអានឹងពុទ្ធបរិស័ទអ្នករៀនព្រះអភិធម្មស្ដាប់ទៅយល់មកពីព្រោះក្នុងអកុសលទាំង12ដួងសិតតែមានមោហៈចេតសិកប្រកបជាមួយទាំងអស់អត់មានអកុសលចិត្តមួយណាដែលអត់មានអវិជ្ជាគឺមោហៈនឹងទេមោហៈនឹងគឺចេតសិកនឹងឯងអញ្ចឹងគឺនៅក្នុងការដែលពុទ្ធបរិស័ទយើងស្ដាប់ទៅសិក្សាទៅបងប្អូនកូនចៅត្រូវអប់រំចិត្តកុំឲ្យចិត្តប្រកែប្រកាន់ជាមួយនឹងមនុស្សជុំវិញខ្លួនយើងនឹងភិយាស្វាមីនឹងក៏ដោយកូនចៅយើងក៏ដោយឪពុកម្ដាយយើងក៏ដោយយើងត្រេកអរនឹងសេចក្តីល្អរបស់គាត់មានបណ្ណាបណ្ណាប៉ុណ្ណឹងទៅយើងកុំចេះទៅទៀមទាឲ្យអ្វីអ្វីសម្បូរបែបសម្រាប់យើងអ្នកដតីមិនចេះតែមានអ្វីអ្វីល្អសពគ្រប់តាមដែលយើងចង់បានទេយើងក៏មិនអាចសម្បូរបែបឲ្យអ្នកដតីអីបានដែរសេចក្តីល្អវាមិនអាចមាន 100% សម្រាប់មនុស្សយើងម្នាក់ម្នាក់ទេមិនមែនជាព្រះអរិយបុគ្គលមិនមែនជាព្រះអរហន្តនោះដូច្នេះយើងកុំចិត្តតែចង់បានឲ្យគេធ្វើល្អដាក់យើងសពគ្រប់បើយើងក្រាន់បើយើងធ្វើល្អឲ្យច្រើនឲ្យគាត់វិញទៅជូនគាត់វិញទៅចឹងទៅចឹងនឹងឯងឲ្យយើងយល់អញ្ចឹងហើយក្នុងអកុសលដែលវាមាននៅក្នុងអ្នកណាណាហ្នឹងទាំងយើងទាំងគាត់ហ្នឹងណាត្រូវឲ្យយល់ថាអានឹងគឺជាមេដែលវាជ្រៀតជ្រែកក្នុងចិត្តសន្តានរបស់គាត់យើងកុំប្រកាន់ថាគាត់ហ្នឹងធ្វើកិលេសឲ្យខ្លួនគាត់តែយើងយល់អញ្ចឹងមុខតែយើងខឹងមួម៉ៅក្តៅក្រហាយតែដូចជាគាត់កើតរោគអីអញ្ចឹងយើងមានតែអាណិតនាំគាត់ទៅពេទ្យយើងមានទៅប្រកាន់ខឹងគាត់អីបើរោគបៀតបៀនគាត់នឹងមានណាទៅធ្វើរោគអីខ្លួនឯងហ្នឹងឯងដូចខ្មោចចូលអីអញ្ចឹងណារបៀបអញ្ចឹងណាគឺកិលេសហ្នឹងដូចជារោគដូចជាខ្មោចចូលហ្នឹងរបៀបអញ្ចឹងដូច្នេះគឺយើងកុំប្រកាន់ថាណាបង្កើតលោភៈទោសៈមោហៈឲ្យខ្លួនឯងនោះយើងក៏មិនបានធ្វើឲ្យខ្លួនឯងបើយើងក្រាន់បើព្រះអរហន្តទៅអើអស់លោភៈទោសៈមោហៈនឹងទៅចាំបាច់នៅមានកិលេសធ្វើអីទៀតក្រំតែអ្នករតីមានច្រើនជាងយើងបន្តិចឬក៏មានផ្លែកខុសពីយើងអីអីអញ្ចឹងទៅយើងចេះតែរំលឹករំលើកពីទោសពីកំហុសអ្នករតីឲ្យបិទបាំងខ្លួនឯងអីអញ្ចឹងអាហ្នឹងគឺវាចូលនៅក្នុងរឿងដែលយើងមិនបានសិក្សាប្រតិបត្តិនៅក្នុងពធទេតែយើងសិក្សាប្រតិបត្តិក្នុងពធដោយដែលព្រះអង្គទ្រង់សម្ដែងប្រົບចំពោះឧបាសិកាម្នាក់ហ្នឹងឲ្យគាត់បានសម្រេចសោតាបត្តិផលបាសិកាហ្នឹងចិត្តតែលឺថាពុទ្ធព្រះអង្គសម្ដែងទៅធัวបរោះណាហើយអត់បានទៅស្ដាប់សុំឪពុកចិញ្ចឹមប
បារិកាជីវៈហ្នឹងមិនឲ្យទៅព្រោះអធិស្ឋានគាត់មិនត្រូវជាមួយនឹងព្រះសម្មាសម្ពុទ្ធដល់អញ្ចឹងទៅវាអត់បានទៅប៉ុន្តែឲ្យកូនហ្នឹងទៅអរតនីព្រះអង្គទទួលចង្ហាន់បានស្ដាប់ពធัวហើយក៏ចូលក្នុងសំណាញ់ញាណព្រះអង្គទៀតហើយជីតានោះប្រាប់ចៅថាចៅឯងទៅតាមម៉ែទៅទៅឯងទៅជួបព្រះសម្មាគោដំហើយថាម៉ែឲ្យយាងព្រះសម្មាគោដំទៅទទួលចង្ហាន់ប៉ុណ្ណឹងបានហើយកុំប្រាប់ផ្ទះយើងនៅណានៅណាញាប់ត្រឡប់មកវិញគេមានល្បិចអញ្ចឹងណាដល់អញ្ចឹងគឺព្រះសម្មាគោដំរស់ផ្ទះអត់ឃើញអាម៉ែអាចៅឯងនឹងធ្វើមហូបឆ្ងាញ់ប៉ុណ្ណាមិនយើងយ៉ាអានឹងគឺមានកំណត់អញ្ចឹងតែគិតពីរឿងខ្លួនឯងឃើញទេយើងសិក្សាពីកន្លែងហ្នឹងប្រកាន់រូបកាយហ្នឹងថាខ្លួនឯងដើម្បីបរិភោគដើម្បីឆ្ងាញ់អីអីអញ្ចឹងទៅអាហ្នឹងឯងពុទ្ធបរិស័ទយើងប្រមូលសេចក្តីនៃពធសិក្សាមកមើលកន្លែងហ្នឹងរឿងល្ងង់របស់សត្វលោកយើងហ្នឹងវាដូចជាមានខ្លួនឯងមែនទែនបានបរិភោគអញ្ចឹងណាហើយទៅបន្ទុះទៅតោះនឹងព្រះសម្មាសម្ពុទ្ធអីអីនោះដោយអត់សង្វេគនឹងអាដែលខ្លួនឯងនឹងងងនឹងទេសំគាល់ថាខ្លួនឯងនឹងឯងប្រសើរក្រំបើបានបរិភោគអីអីអញ្ចឹងវាទៅជាចូលចិត្តអញ្ចឹងទៅវិញអត្រង់ដែលបានឲ្យទានដល់ព្រះដែលមានពភៈអត់ជ្រាបគុណរបស់ព្រះអង្គប៉ុណ្ណាអត់បានដឹងអត់បានជ្រាបថាព្រះពុទ្ធអង្គនឹងមានគុណក្រៃលែងប៉ុណ្ណាហើយព្រះដែលមានពភៈព្រះអង្គអត់មានចេះវែងផ្លូវទេណាប៉ុណ្ណាព្រះពុទ្ធអង្គអត់មានចេះវង្វេងទេអញ្ចឹងដល់ពេលព្រះអង្គយាងមកដល់ព្រឹកហើយនោះខកចិត្តហើយដល់អញ្ចឹងព្រះអង្គទទួលចង្ហាន់សំដែងពធัวទៅឌៀមដាមមកឌៀមដាមពាកមិនល្អណាតេះឌៀលព្រះដល់មានពភៈផងទៅស្អីស្អីទៅឧបាសិកានឹងស្ដាប់ធัวអត់ចូលដូចថាអរតនីព្រះអង្គមកអញ្ចឹងទៅហើយវាមានពាកមិនល្អមិនល្អមិនល្អអញ្ចឹងណាដោយថាអៀនខ្មាស់ហាយាងព្រះអង្គមកហើយមានអ្នកស្ដីថាបន្ទុះតោះនឹងព្រះអង្គផងពោលបន្ទុះតោះជាមួយនឹងការឲ្យទាននឹងផងអីនោះលោអ៊ូមករហូតអ៊ូឌៀមដាមរហូតហើយព្រះអង្គទ្រង់ជ្រាបអង្គថាឧបាសិកាស្ដាប់ធัวអត់ចូលទេឬព្រះអង្គហើយខ្ញុំព្រះអង្គស្ដាប់មិនដឹងព្រះអង្គត្រាស់សម្ដែងអីទេឡើយតែគិតគិតទៅពាក្យសម្ដីរបស់គាត់នោះចាំទៅបានព្រះអង្គរំលឹកសេចក្តីនឹងឯងព្រះអង្គត្រាស់ថាអ្នកបរិសង្ឃវិលោមានិអ្នកបរិសង្ឃកតាកតាំងអត្តនាវៈអវេខាយៈកតានិអកតានិចៈនឹងឯងនឹងចាំស្ទាត់ណាគេថានឹងមិនរំលឹកមកក៏ចាំដែរព្រោះឡប់ចាំយូរហើយហើយក៏ធ្លាប់អរតនីមកមិនតិចជាង100ដងហើយទេព្រះគេថានឹងចឹងពីព្រោះគឺជាប្រកាសថាដែលមើលត្រុសត្រុសត្រុសទៅក្នុងរឿងធម្មបតតកថានឹងទៅក៏ចាប់អារម្មណ៍បានមុនគេអញ្ចឹងទៅមិនទាន់បានរៀនហូហែតាមវគ្គវគ្គអីអញ្ចឹងទេអញ្ចឹងគឺចេះយូរហើយដោយអត្តាហេអត្តនោនេថាអីអញ្ចឹងនឹងឯងហើយឥឡូវក៏នឹកឃើញក៏រំលឹកមកថាកុំទៅយកចិត្តទុកដាក់នឹងពាក្យសម្ដីលាមករបស់អ្នកដតីនឹងឯងមើលព្រះអង្គសម្ដែងអ្នកបរិសង្ឃវិលោមាននេះហ្នឹងអ្នកបរិសង្ឃកតាកតាំង
កុំខ្វាយខ្វល់ទៅក្នុងរឿងអ្នកដតីដែលគេធ្វើឬមិនធ្វើដើម្បីបានពេលវេលាមកពិចារណាខ្លួនឯងណាអត្តនាវេអវេខយៈពិចារណាខ្លួនឯងកតានិអកតានិចៈនៅអវ័យដែលខ្លួនឯងបានធ្វើឬក៏មិនតាន់បានធ្វើនេះនឹងឯងហើយដល់ទៅអញ្ចឹងគ្រាន់តែស្ដាប់ប៉ុណ្ណឹងចូលព្រឹបសោតាបត្តផលមកដល់ចឹងបាសិកានឹងហើយសោតាបត្តផលនឹងមានគុណតម្លៃជាងឯករាជលើផែនដីជាងដំណើរទៅកាន់ទេវលោកជាងភៀបជាអធិបតីលើលោកទាំងពួងទៅទៀតគេថាហ្នឹងក៏ញាតញោមអីក៏ធ្លាប់ឮណាស់ហើយណាដែលព្រះអង្គសម្ដែងប្រពទៅលើនាយកាលៈកូនប្រុសលោកសិទ្ធិអណាតបណ្ឌិតដែលបានសោតាបត្តផលហ្នឹងអង្គត្រាស់ថាបថាភជាឯករាជចេតនៈសកិសកិមនេនវីសពៈលោកាធិបច្ចេតនៈសោតាបត្តិផលំបរង្គសោតាបត្តផលនឹងប្រសើរជាងឯករាជលើផែនដីប្រសើរជាងដំណើរទៅកម្មសុគតិភពឋានសួគ៌ហើយក៏ប្រសើរជាងធៀបជាអធិបតីលើលោកទាំងពួងនឹងគឺលោកចិត្តៃនឹងជួលកូននឹងឲ្យទៅវត្តទៅសមាធិនៅបោសុតឲ្យទៅស្ដាប់ធัวឲ្យទៅបានចាំធัวយកមកប្រាប់ឲ្យ1000កហបណៈដល់ទៅស្ដាប់ទៅបានសម្រេចសោតាបត្តផលមកវិញបីដាឲ្យប្រាក់អត់យោអញ្ចឹងទៅបានព្រះអង្គទ្រង់ប្រពសេចក្តីនឹងថាកូនកហបដីនឹងគឺដែលបានសម្រេចនៅសោតាបត្តផលនឹងវាលើសអំពី1000កហបណៈនឹងរាប់ដងមិនអស់ទេបានព្រះអង្គត្រាស់ថាសោតាបត្តិផលំបរង្គនឹងឯងសោតាបត្តិផលំណាហើយដកឃ្លាទៅវរង្គគឺបានដីថាសោតាបត្តិផលនឹងប្រសើរជាងសម្បត្តិក្នុងលោកនឹងឯងអញ្ចឹងគឺឪពុកម្ដាយចង់ឲ្យកូនចេះដឹងថាជួលក៏ជួលដែរជួលឲ្យរសាបោសតជួលឲ្យស្ដាប់ធัวឲ្យប្រាក់អីអីចឹងទៅចឹងគឺកូនចេះតែត្រេកអរជាមួយនឹងរបស់ក្នុងលោកនឹងឯងបានប្តីបានប្រពន្ធអីចឹងអរបានកូនអីអីនឹងអរបានអ្វីអ្វីក្នុងលោកនឹងអរអរនឹងវាសំតែថាសោតាបត្តផលបើតាមតែអរណាប៉ុន្តែទីបំផុតគឺជួនកាលអាចិតខ្លួនឯងនឹងរសាយទៅសាយទៅសាយទៅឈប់អរទៅធ្លាក់ចូលទៅដល់ការចង្អៀតចង្អល់ការកើតຕົកតាមតឹងទៅទៀតឆ្លោះប្រកែកតោះតេងទៅទៀតបើជារបស់បោះចោលទៅទៀតចឹងទៅវាអត់មានថិតថេរនៅអាអរនឹងឯណាមើលមើលមានបានទីពឹងអីហើយអារបស់ដែលត្រេកអរកន្លងទៅហើយក្តីអាត្រេកអរថ្មីថ្មីនឹងក្តីគឺมันអាចលះបង់ហេតុនៃវត្តសង្សារបានឯណាបើតាមតែអរវាសំតែសោតតាបត្តមៈណាលះវត្តដាក់នឹងអុយអស់នៅសល់យ៉ាងច្រើន7ជាតិអានឹងវាតាមតែកូនចៅអរនឹងប៉ុន្តែមើលអរទៅខកចិត្តទៅអរអរទៅខកចិត្តទៅរបស់នឹងវាអត់អាចជាទីពឹងបាននៅក្នុងជីវិតវត្តសង្សារនឹងឯងចឹងបានជាឪពុកម្ដាយនឹងមិនចំណែនអីនឹងកូនទេបានអីអរនឹងក្រំតែថាដល់តែគាត់បានចេះដឹងទៅគាត់យល់ដឹងថាកុំឲ្យកូននឹងខកចិត្តអត់មានទីពឹងក្នុងជីវិតតទៅនឹងវាមិនមែនត្រឹមតែជាតិនឹងឯណាគឺឲ្យកូននឹងឯងបានធួជាទីពឹងនៅក្នុងបច្ចុប្បន្នជាតិនឹងក៏មានសេចក្តីសុខស្ងប់ចាកលោកនឹងទៅក៏ត្រេកអររីករាយដោយតែព្រះអង្គប្រពំចំពោះ
ប្អូនរបស់នាយកាលៈហ្នឹងប្អូនស្រីពៅចឹងហ្នឹងសម្រេចដល់ទៅសកតាគាមិផលហ្នឹងឯងបានព្រះអង្គសម្ដែងអិធនន្តតេបេចនន្តតេកតបញ្ញោឧបយថនន្តតេកតੰមេបញ្ញੰនន្តតេភេយោនន្តតេសកតੰកតោសកតੰកតោហ្នឹងដំណើរទៅកម្មសកតេភពតណាគឺអ្នកដែលបានធ្វើបន់ហ្នឹងរមែងរីករាយនៅក្នុងលោកទាំងពីរទាំងក្នុងលោកនេះទាំងក្នុងលោកខាងមុខនឹងឯងទាំងគឺគេរីករាយក្នុងអំពើល្អដែលគេបានធ្វើទៅវាសប្បាយចិត្តណានឹងឯងរឹតតែរីករាយណាស់ទៅទៀតនឹងឯងរឹតតែរីករាយណាស់ភេយោនន្តតេសព្គតੰងកតោហ្នឹងក្នុងដំណើរទៅកម្មសុគតិភពដូចធម្មិកអបាសកហ្នឹងរាជរដ្ឋទាំង6ជាន់តែមកទទួលគាត់ដោយសារថាគាត់ជាអ្នកប្រព្រឹត្តធម៌ហើយគាត់ឈឺដល់ទៅពេលអញ្ចឹងគាត់ក៏បង្អោនចិត្តទៅបោះផ្កាបោះអីទៅជាប់រាជរដ្ឋជាន់ទី4ឋានតោះសិតណោះបានព្រះពុទ្ធអង្គសម្ដែងអិធិមោទតេបេចៈមោទតេកតបញ្ញោឧបយតមោទតេសោមោទតេសោបមោទតេទិសវាកម្មវិសុទ្ធិមតណោអ្នកដែលធ្វើបុណ្យរមែងរីករាយទាំងក្នុងលោកនេះទាំងក្នុងលោកខាងមុខរីករាយក្នុងលោកទាំងពីរអញ្ចឹងរឹងរិតតែរីករាយណាស់ទៅទៀតព្រោះគេឃើញនៅអំពើដ៏បរិសុទ្ធរបស់ខ្លួនទិសវាកម្មវិសុទ្ធិមតណោទាំងយើងនឹករលឹកដល់អំពើដែលបានធ្វើហើយមានសេចក្តីសុខមានបេតិបាមកជាក្នុងសំខាន់ណាស់ណាក្នុងជីវិតទៅទៀតគុណចាស់ចូលកាន់ភ្នួសនឹកឃើញប្រភ្នួសបនកសលទិសដល់ញោមប្រុសស្រីចែកឋានទៅហើយនឹកឃើញដល់សិលដែលបានរក្សាសីលាទីគុណនឹងកើតបេតិបាមកជាក់មានសមាធិហ៎ខុនណានឹកឃើញដល់ការប្រព្រឹត្តនឹងឯងគឺអប់រំដល់ចិត្តទៀតចឹងបានព្រះអង្គសម្ដែងសិលនឹងគឺថាជាផែនដីនឹងឯងដែលសម្រាប់ត្រួតត្រងដល់អវិបដិសារៈនឹងមិនក្តៅក្ហាយហើយមានតាមកជាបៃតេបាសទ្ធិស្ងប់រងាប់មានសុខៈជាបាតនៃសមាធិបានយថាភូតញ្ញានទេសនាវិបស្សនាតទៅនឹងនឹកឃើញដល់សិលទៅស្អាតបរិសុទ្ធទៅមានបៃតេបាមកជាឲ្យសម្រេចព្រះរហັດបានទាំងដោយអំណាចនៃណាទិសវាកម្មវិសុទ្ធិមតណោនេះព្រោះឃើញនៅអំពើដល់ល្អបរិសុទ្ធរបស់ខ្លួនហ្នឹងឯងហើយអបាសិកានឹងគាត់បានសម្រេចសោតាបត្តិផលទៅដោយសារបានស្ដាប់ពាក្យថាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងថាកុំឲ្យខ្វល់នឹងពាក្យសម្ដីអ្នកដតីនឹងឯងពីព្រោះរឿងពាក្យសម្ដីវាមានចិត្តជាសមុដ្ឋានមនុស្សយើងវាមានអធិស្ស្រ័យផ្សេងៗគ្នាយើងស្ដាប់ទៅយើងសិក្សាតាមនឹងទៅវាអត់មានមនុស្សសត្វបុគ្គលណាអ្នកនិយាយទេដោយបរមត្តនឹងវាមានចិត្តជាសមុដ្ឋានបានវាមានសត្វតែរូបជាមួយនឹងវាជ័យវិញ្ញាតកើតឡើងហើយយើងទៅប្រកាន់អីក្រែងយើងចង់រៀនអភិធម្មអីនឹងឯងអញ្ចឹងគឺថាវាជ័យវិញ្ញាតរួមជាមួយគ្នានឹងសត្វតែរូបនឹងកើតឡើងនឹងក្នុងទេសកកលាបៈនឹងដែលវាមានអវិនិភោគរូប8វាជ័យវិញ្ញាតសត្វតែរូបនឹងវាមានចិត្តជាសមុដ្ឋាននឹងអភិធម្មឲ្យមើល
រាល់អ្នកណាអ្នកណានិយាយទាំងអស់នឹងអភិធម្មកន្លែងហ្នឹងហើយអញ្ចឹងបើយើងដាក់ចិត្តទៅសិក្សាអភិធម្មមិនប្រកាន់ថាអ្នកណាអ្នកណាអ្នកនិយាយយើងបានការចេះដឹងទេតើចេះដឹងមិនមែនត្រឹមតែគម្ពីរអភិធម្មទៀតគឺចេះដឹងអភិធម្មក្នុងជីវិតពិតពិតចម្រើនបញ្ញាទៀតមិនមែនគ្រាន់តែបញ្ញាបរិយត្តិទេណាបញ្ញាបរិបត្តិថ្នាក់សតិប្បដ្ឋានទៀតដែលបានដឹងដល់បរមត្ថពិតពិតមានវិបស្សនាមិនប្រកាន់សត្វបុគ្គលអ្នកនិយាយគឺដូចឥឡូវនឹងអញ្ចឹងកូនចៅថាអើលោកលោកមេអីចឹងកំពុងឲ្យសំដែងពធអីចឹងអានឹងយើងនិយាយស្ដាប់គ្នាបានហើយប៉ុន្តែយើងចែកលោកមេនឹងទៅមើលគឺរូបជាធាតុមិនដឹងដីទឹកភ្លើងចោលរួចទៅវាមានចិត្តអត់ចិត្តនិយាយអីកើតចិត្តនឹងឯងដែលនាំឲ្យកម្រើកកាយលើកដៃលើកជើងអីហ្នឹងចិត្តនឹងឯងដែលនាំឲ្យមានវិជ័យវិញ្ញាតនិយាយបានអីអីហ្នឹងគ្រប់អង្គគ្រប់គ្នាហ្នឹងគឺមានចិត្តហ្នឹងឯងជាសមុដ្ឋានហ្នឹងនឹងអភិធម្មហើយដល់ទៅមានបញ្ញាគឺអត់ប្រកាន់មនុស្សសត្វបុគ្គលណាអ្នកនិយាយទេណាលើកដៃលើកជើងអីហ្នឹងដោយអំណាចចិត្តតច្ចៈវាយោធាតវាយោធាតហ្នឹងកើតមកអំពីចិត្តនឹងឯងវាទាញដៃទាញជើងអញ្ចឹងទៅវាដូចជាខ្សែទាញអាយ៉ងអញ្ចឹងរូបអាយ៉ងអឺនឹងឯងកូនចៅឡាយតកើតមិនតន់ដែលបានមើលលកអាយ៉ងហ្នឹងហ្នឹងឯងអាហ្នឹងគឺគេដាក់ខ្សែទាញទៀតវាយកាត់ចាក់អីគ្នាទៅគេប្រចាំងសមោលហ្នឹងមកគេទាញខ្សែហ្នឹងឯងហើយឬក៏ក្នុងគម្ពីរសំដែងថាដូចគោទាញរទេះទៅអញ្ចឹងគឺវាយោធាតហ្នឹងប្រៀបបីដូចជាគោហ្នឹងអញ្ចឹងអាទេះដូចជារូបកាយហ្នឹងអញ្ចឹងនឹងឯងហើយចិត្តដូចជាអ្នកបរទេះហ្នឹងអញ្ចឹងអញ្ចឹងគឺថាចិត្តតែប៉ុណ្្នឹងទេអត់មានមនុស្សប្រុសស្រីសត្វបុគ្គលណាទេវាយោធាតដូចជាគោអញ្ចឹងរូបកាយដូចជាអាទេះអញ្ចឹងទៅមុខក្ដុងទៅប៉ុន្តែបរមត្ថសតគេនេះចិត្តចេតសិកជាមួយគ្នាវាយោធាតដែលកើតឡើងហើយនឹងរូបកាយនឹងឯងដែលជាព្រះអភិធម្មដែលយើងសិក្សាអញ្ចឹងការដែលយើងមិនបានប្រកាន់ទៅក្នុងរឿងបុគ្គលណាបុគ្គលណាធ្វើអីនិយាយអីអញ្ចឹងទៅយើងមកពិចារណាកិច្ចការងារដែលយើងបានធ្វើហើយនឹងដែលមិនទាន់បានធ្វើដែលមិនទាន់បានធ្វើហ្នឹងគឺមានការកម្ចាត់បង់នៅបាបឲ្យអស់ពីចិត្តសន្តានហ្នឹងដោយកុសលពីលោកិយៈដល់លោកុត្តរៈហ្នឹងតែរឿងបាបហ្នឹងធ្វើណាស់ហើយណានឹងឯងក្នុងវត្តសង្សារមកមិនមានបាបណាដែលយើងមិនធ្លាប់ធ្វើទេប៉ុន្តែបុណ្យនេះនឹងឯងធ្លាប់ធ្វើខ្លះប៉ុន្តែនៅព្រោះដរាបណាមិនទាន់អស់កិលេសទេគឺបានដីថាអរិយមគ្គហ្នឹងមិនទាន់កើតទេអញ្ចឹងអ្វីដែលយើងមិនទាន់ឲ្យបានសម្រេចហ្នឹងគឺធัวដែលជាទីពឹងសម្រាប់ជួយខ្លួនយើងឲ្យរួចពីទុក្ខទោសនៃវដ្តសង្សាររួចពីការទទួលបញ្ញាខណ្ឌមកចិញ្ចឹមបីបាច់មើលថែប្រកែប្រកាន់ហ្នឹងមើលដូចព្រះថេរៈមួយអង្គតនាមកាលៈមានឧបាសិកាម្នាក់ទំនុកបំរុងដែរនឹងឯងថាក្នុងរឿងបាញ់មិញនៅក្នុងបពវៈហ្នឹងថាអាជីវៈបារិកាជីវៈតែនេះភិក្ខុហ្នឹងទៀតភិក្ខុហ្នឹងឧបាសិកាហ្នឹងសុំទៅស្ដាប់ធัวអត់ឲ្យទៅដែរក្រែងលោកឧបាសិកាហ្នឹងជ្រះថ្លាទៅទំនុកបំរុងភិក្ខុសង្ឃដតីទំនុកបំរុងព្រះអង្គទៅខានទំនុកបំរុងខ្លួនឯងព្រះគុណចាស់មើលនឹងនៅក្នុងអត្តវគ្គនៅក្នុងវគ្គទី12នៃវគ្គាថាធម្មបទ
ដល់ប៉ុណ្ណឹងណាបួសជាវិខោហ៎ហើយទៅចណែតនឹងពុទ្ធណាមើលមើលហើយយើងនិយាយថាវិខោវិខោឲ្យប៉ុន្តែដោយបរមត្ថគឺចិត្តណាចិត្តនឹងមិនថាយើងថាគេទេតែប្រមាថនៅជាបថុជនធ្លាក់ចូលទៅក្នុងរឿងចណែតអញ្ចឹងឯងទេនឹងឯងមិនចាំបាច់ថាទៅចណែតនឹងពុទ្ធអីចណែតជាមួយបងប្អូនឯងចណែតជាមួយគ្នានឹងណានណាហ្នឹងក៏វាជាធัวមិនល្អនឹងឯងនោះយើងវាមិនអាចល្អទៅដោយត្រឹមតែរូបកាយត្រឹមតែពាក្យសម្ដីអីវោហាសាសអីសពគ្រប់ទៅទេណាព្រះអង្គទ្រង់សម្ដែងនៅក្នុងធម្មតវៈណាធម្មតវៈវគ្គទី19 18មិលវៈ19ធម្មតវៈនឹងឯងរឿងរាវទី1អំពីបុគ្គលតាំងនៅក្នុងធัวទី2បណ្ឌិតទី3ត្រួតត្រងធัวទី4គឺជាបថេរៈហើយបានទី5ហ្នឹងរឿងមនុស្សល្អហ្នឹងឯងដែលព្រះអង្គត្រាស់ថាអ្នកវគ្គករណៈមត្តេនៈវណ្ណៈបោកៈតាយវីសាធុរូបោនរោហោតេអិសកៃមច្ចរៃសថោនឹងមកគាថានឹងថាมันអាចបានទៅជាមនុស្សល្អទេនឹងឯងអ្នកនឹងមកបដិសេធត្រង់ដែលសាធុរូបោនរោហោតេនេះនឹងឯងអ្នកខាងដើមអ្នកវគ្គករណៈមត្តាយៈនឹងដោយត្រឹមតែចេះនិយាយនឹងចេះនិយាយដែលមានវោហារនិយាយអន្តឹកអន្ធប់អីចឹងទៅហើយវណ្ណៈបោករៈតាយវីមានពួរសម្បុលល្អស្អាតរូបរាងកាយនឹងប្រពន្ធនឹងមិនឈ្មោះថាជាមនុស្សល្អទេនឹងឯងទីព្រោះវានេះអិសកៃមច្ចរៃសថោនឹងឯងគឺមានការចណែនមានសេចក្តីកំណាញ់និងអំនួតអួតអាងនេះព្រះអង្គសម្ដែងថាមិនអាចហៅថាជាមនុស្សល្អបានទេមកគាថាហ្នឹងទេអ្នកវគ្គករណៈមត្តាយៈវណ្ណៈបោករៈតាយវីសាធរូបោនរោហោតេអិសកៃមច្ចរៃសថោនឹងឯងនឹងឯងនឹងឯងអញ្ចឹងគឺព្រះអង្គទ្រង់ប្រកាសមកគាថាបន្តមកទៀតហ្នឹងដែលថាជាមនុស្សល្អហ្នឹងវាយ៉ាងម៉េចព្រះអង្គត្រាស់ថាយះសៈចេតាំងសមុច្ឆេណាំងមូលៈខេឆាំងសមោហៈតាំងគឺតលតែជាអ្នកដែលជីកកោះរំលើងឫសគល់ទាំងជីកកោះរំលើងឫសគល់ឫសគល់អីឫសគល់នៃអីសាណោះមច្ឆរិយៈណោះហើយនឹងសាថយៈអំនួតអួតអាងដែលព្រះអង្គត្រាស់ទៅអិសកៃមច្ចរិយសថោណោះនឹងឯងអញ្ចឹងបុគ្គលណាដែលជីកកោះរំលើងឫសគល់យះសចេតាំងសមុច្ឆេណាំងមូលៈខេឆាំងសមោអតាំងនឹងឯងអញ្ចឹងហើយធัวទាំងអស់ហ្នឹងដូចអិសាមច្ឆរិយៈហ្នឹងវាកើតជាមួយតោសៈតលតែខ្ជាតោសៈហ្នឹងចោលទៀតសៈវន្តតោសោមេធាវីនេះនឹងឯងគឺជាអ្នកប្រាជ្ញហើយខ្ជាចោលនៅតោសៈហ្នឹងសៈតោសៈវន្តតោមេធាវីជាអ្នកប្រាជ្ញដែលខ្ជាចោលក្អួតចោលវន្តៈហ្នឹងនៅតោសៈហ្នឹង
សាធរូបោតេវជ្ជតេនឹងបានឈ្មោះថាជាមនុស្សល្អនឹងឯងអញ្ចឹងគឺឲ្យបងប្អូនកូនចៅបានដឹងអំពីសភាពដែលថាមនុស្សល្អតលតែយើងប្រឹងប្រែងជាយាមបំចាត់បងកំណាញ់អាចណែនអំនួតអួតអាងនឹងអញ្ចឹងទៅវៃវៃសិតតែមិនទៀងទាត់ទេយើងអួតអាងអីដោយសារថាយើងភ្លេចខ្លួនដល់សភាពនៃធัวដែលមិនទៀងវាគ្រាន់តែមកពេលមកគ្រាទេនឹងឯងនួតអួតអាងដោយប្រការផ្សេងផ្សេងដែលហៅថាសាថាយៈត្រូវគ្នានឹងមយាលពុតណាអ្វីដែលជារឿងមិនល្អរឿងមិនស្អាតរឿងកខ្វក់អីហ្នឹងចង់បិទបាំងនឹងឯងមិនបើកមិនបង្ហាញទេហើយអ្វីដែលល្អក៏ចេះតែបើកបង្ហាញទៅហើយដល់ទៅល្អវាអត់គ្រប់គ្រាន់ក៏អួតថែមទៅអាហ្នឹងវាចូលក្នុងសាថយៈធ្លាក់ចូលទៅក្នុងមុសាវាទីទៀតអួតហ្នឹងតែកាលណាអួតទៅវាចូលក្នុងបំណងកុហកហ្នឹងឯងអាហ្នឹងវាទៅក្នុងមុសាវាថាយអំនួតហ្នឹងក៏ណាហើយអញ្ចឹងគឺមិនបានទៅជាមនុស្សល្អទេបានថាអាការដូចដែលភិក្ខុនឹងលោកចណែននឹងយណែនហួសមែនទេទៅទៀតទាំងចណែនដល់ទៅថាជាមួយនឹងព្រះធម៌សុភ័ក្រក៏ចណែនដែរខ្លាចថាបានឧបាសិកានឹងទៅទំនប់បំរុងព្រះអង្គទៅហើយមិនបានទំនប់បំរុងខ្លួនឯងនេះជាមួយនឹងព្រះធម៌សុភ័ក្រសំបីថាជីវិតក៏លះបង់ដែរដែលបព្វជិតគោរពជ្រះថ្លានឹងព្រះអង្គដែលថាបើត្រូវធ្វើអត្តឃាតហើយបានដល់និព្វានក៏ព្រមដែរនឹងឯងដើម្បីរួចផុតចាកទុក្ខប៉ុន្តែថាព្រះអង្គទ្រង់សម្ដែងមជ្ឈមបដិបទាប្រទៅដើម្បីព្រះនិព្វានមានពិតមិនមែនធ្វើអត្តឃាតទេតែសម្លាប់សកាយតិថិអត្តឃាតដែរតែសម្លាប់កិលេសសម្លាប់អសេចក្តីប្រកាន់តែខ្លួនយើងនឹងទៅអានឹងមិនកាត់ផ្ដាច់នៅជីវិតទេមិនសម្លាប់ជីវិតទេជីវិតិនត្រីនៅជាស្រែបន់អញ្ចឹងទៅនៅគង់វងដើម្បីបានជាប្រយោជន៍ដល់ញាតិមិត្តសន្តានបងប្អូនអញ្ចឹងទៅប៉ុន្តែសម្លាប់នៅកិលេសអត្តឃាតសម្លាប់ខ្លួនគឺចង់បញ្ជាក់ថាសម្លាប់សកាយតិថិនឹងឯងអញ្ចឹងហ្នឹងគឺក្នុងការដែលភិក្ខុហ្នឹងហាមឃាត់ឧបាសិកាហ្នឹងដល់អញ្ចឹងទៅឧបាសិកានឹងដល់ចេះតែលើគុណព្រះធម៌ពុភៈពេកទៅក៏មិនបានជាលាលោកអីទៀតទេទៅគាល់ព្រះអង្គទៅបាត់ទៅហើយដល់ពេលលោកមុនមកបិណ្ឌទៅសួរឧបាសិកាតូចជាកូនទៅស្ទុះទៅតាមទៀតមុនទៅតាមទៅញែកគេញែកឯងចូលទៅហើយទៅទូលព្រះអង្គថាព្រះអង្គអើយឧបថាយិការបស់ខ្ញុំណាមកស្ដាប់ពធព្រះអង្គព្រះអង្គកុំសម្ដែងធัวអីជ្រៅជ្រៅអីទៀនសិលអីប៉ុណ្ណឹងបានហើយបាសិកាខ្ញុំណាមិនចេះស្ដាប់ធัวជ្រៅទេព្រះគុណចាស់មើលរឹករបស់កិលេសទៅហាមព្រះគឺណាព្រះអង្គសម្ដែងពធัวដោយសព្វញ្ញុតញ្ញាណឯនេះទៅបង្កប់ព្រះមែនទេមិនចេះទៅបង្កប់ព្រះអញ្ចឹងណាហើយទៅបង្កប់ព្រះហ្នឹងមិនមែនដោយចិត្តល្អទៀតដោយចិត្តដែលមិនចង់ឲ្យឧបាសិកានឹងឯងជ្រះថ្លាជាមួយនឹងព្រះអង្គជ្រះថ្លានឹងភិក្ខុសង្ឃដតីឲ្យនៅតែត
ំនប់បំរុងខ្លួនលោកនឹងអញ្ចឹងមានកិលេសដល់តែថ្នាក់ហ្នឹងដល់តែអញ្ចឹងព្រះអង្គប្រកាសសម្ដែងមកគាថាកលាស់នឹងឯងព្រះអង្គសម្ដែងស្ដីឲ្យវិខនឹងតែមកនឹងឯងហើយមកគាថាកលាស់នឹងឯងធ្វើឲ្យបាសិកានឹងសម្រេចសោតាបត្តិផលប៉ុណ្ណាព្រះអង្គទ្រង់ត្រាស់ថាយោសាសនាំអរហតាំងអរិយានាំធម្មជីវិណាំងបដិកោសតេតុមមេធោតិថងនិសាយបាបេកំបលានិកន្តកាសេវៈអត្តខញ្ញេផលតេកណាមកគិថាកលាស់ហ្នឹងយោបកុលឯណាហ្នឹងឯងបដិកោសតេនេះគឺថាហាមខាត់ណាហាមខាត់នៅពាក្យទូមានព្រានប្រដៅរបស់ព្រះអរហន្តដែលមានជីវិតរស់នៅប្រកបដោយធម៌ដែលយោសាសនាំអរហតាំងអរិយានាំធម្មជីវិណាំងនេះដោយសារថាបុគ្គលនោះឯងទុំមេធោទាំងងងខ្លៅណាងងខ្លៅតិតខឹងនិសាយបាបកំគឺថាអាស្រ័យជាមួយគ្នានឹងតិដ្ឋិដ៏អាក្រក់លិមកតិដ្ឋិនិសាយបាបកំនឹងគឺថាអាស្រ័យនឹងតិដ្ឋិបាបអាក្រក់លិមកបាបនឹងប្រែអញ្ចឹងអាស្រ័យនឹងតិដ្ឋិមិឆាតិដ្ឋិនឹងឯងហើយជាបកុលងងខ្លៅអាប់អិតប្រាជ្ញាទុំមេធោនឹងបដិកោសតិនេះហាមខាត់បដិកោសតិនឹងទេបដិកោសតិនឹងគឺថាហាមខាត់នៅដែលព្រះអង្គសម្ដែងយោបកុលណានឹងសាសនាំងអរហតាំងអរិយានាំងធម្មជីវិណាំងហាមខាត់ពាក្យទូលមានព្រានប្រដៅរបស់ព្រះអរហន្តសាសនាំងអរហតាំងនឹងអរិយានាំងធម្មជីវិណាំងព្រះរយៈបុគ្គលទាំងឡាយដែលលោកមានជីវិតរស់នៅប្រកបដោយធម៌ហ្នឹងអញ្ចឹងការដែលមកហាមខាត់ហ្នឹងហាមខាត់ព្រះអង្គត្រូវសម្ដែងយ៉ាងម៉េចហ្នឹងចេះមកហាមខាត់ណាហាមខាត់ពុទ្ធណាហ្នឹងឯងអាហ្នឹងឯងដែលព្រះអង្គសម្ដែងថាជាការសម្លាប់ខ្លួនឯងមានផលអត្តខញ្ញេផលតេបាទចុងក្រោយណាអត្តខញ្ញេផលតេគឺថាបុគ្គលនោះឯងរមែងសម្លាប់ខ្លួនឯងដូចអីផលានិកន្តកាសេវៈដូចជាផ្លែឫស្សីសម្លាប់ដើមឫស្សីតែមានផ្លែគឺត្រូវសម្លាប់ដើមដូចចេកចឹងទាំងតែមានផ្លែសម្លាប់ដើមហ្នឹងគឺលទ្ធផលរបស់ភិក្ខុហ្នឹងគឺថាសម្លាប់ខ្លួនឯងសម្លាប់ខ្លួនឯងក្នុងទីនេះមិនមែនសម្លាប់សកាយតិថិទេណាគឺសម្លាប់ខ្លួនឯងដែលជាទីពឹងសម្រាប់ជួយខ្លួនឯងហ្នឹងគឺជាការបៀតបៀនខ្លួនឯងហ្នឹងហើយសម្លាប់កុសលធម៌ហ្នឹងឯងតែសម្លាប់ខ្លួនឯងហ្នឹងគឺมันបានជួយខ្លួនឯងឲ្យបាននៅទីពឹងទេបែរទៅជាវង្វេងវង្វាន់សម្លាប់ខ្លួនឯងរុញខ្លួនឯងច្រានទៅក្នុងអបាយភូមិក្នុងវដ្តសង្សារអានឹងដែលព្រះអង្គត្រាស់ថាអត្តខញ្ញានេះអត្តខញ្ញាយផលតិរឿងសម្លាប់ខ្លួនឯងហ្នឹងនៅក្នុងតណ្ហាវៈព្រះអង្គសម្ដែងប្រອບចំពោះអបតកសិទ្ធិអបតកសិទ្ធិហ្នឹងគឺគាត់កំណាញ់តែពេលគាត់ស្លាប់ទៅ
ព្រះបាទបសេនតិកោសលឲ្យរទេះទៅដឹកទ្រព្យសម្បត្តិរបស់គាត់យកមកដាក់ពរាជឃ្លាំង7ថ្ងៃបានដឹកអស់គាត់អត់មានកូនចៅអត់មានញាតិសន្តានណាទទួលមរតកទេដោយគាត់មានបាបកម្មសម្លាប់ក្មួយពីជាតិមុនសម្លាប់ក្មួយនោះគឺតាកតួងនឹងរឿងទ្រព្យសម្បត្តិនឹងដែរព្រោះទ្រព្យសម្បត្តិមរតករបស់បងហើយវាមានក្មួយមួយនឹងឯងជាអ្នកទទួលមរតកបើកុំតែក្មួយមួយនឹងគឺវានៅលើគាត់ហើយដល់អញ្ចឹងគាត់សម្លាប់ក្មួយនឹងព្រោះហេតុតែទ្រព្យនឹងអញ្ចឹងទៅបានវាមានបាបកម្មពីវរៈអត់មានកូនមកនឹងរួចទៅដែលគាត់ជាសិទ្ធិឲ្យកំណាញ់ហ្នឹងណាមកពីគាត់ឲ្យភិយាពីជាតិមុននឹងដាក់បាតដល់ព្រះបជាកពុទ្ធដល់ទៅភិយាឮសូរអញ្ចឹងដែរមិនដែលប្តីថាឲ្យខ្លួនឯងជាភិយានឹងបានរៀបចំចង្ហាន់ដាក់ព្រះបជាកពុទ្ធដល់ទៅខំធ្វើយ៉ាងប្រណិតល្អដាក់បាតទៅហើយគាត់ធុំក្លិនឈ្ងុយក៏ទៅមើលឃើញសិតតែបណៃតភោជនគាត់ស្ដាយគាត់ក៏ថាបើទុកឲ្យពួកទេសកម្មកស៊ីមានកម្លាំងធ្វើការឲ្យឯងវាស្មានតែថាយកស្អីស្អីក្រៀមក្រោះអីអីទៅដាក់ឲ្យសាមណៈនឹងទៅដាក់សិតទៅរបស់ប្រណិតវាកើតការស្ដាយទៀតអានឹងឯងការដែលបានប្រាប់ភរិយាដើម្បីថាដាក់បាតដល់ព្រះវិជ័យកពុទ្ធហ្នឹងទៀតទៅកាន់ទេវលោក7ដងជាយត់មកកើតជាសិទ្ធិស្លាប់ពីសិទ្ធិទៅកាន់ទេវលោកជាយត់មកជាសិទ្ធិសិទ្ធិលើកទី7នេះឯងទៀតត្រូវស្លាប់ទៅកាន់នរោរវៈនរៈដោយសារបាបសម្លាប់ក្មួយឲ្យផលម្ដងនឹងឯងបនដែលឲ្យទៀនហើយនឹងគឺថាទៅកាន់ទេវលោក7ដងមកកើតជាសិទ្ធិ7ដងប៉ុន្តែអត់មានកូនកើតអត់មានកូនព្រោះពីវរៈសម្លាប់ក្មួយណានឹងឯងហើយដល់ទៅបាបកម្មនឹងឲ្យផលមិនតាន់អស់អញ្ចឹងត្រូវឲ្យផលទៅកាន់រោរវៈនរៈដោយសារថាបានជាសិទ្ធិហើយអត់ចេះធ្វើទៀនបើបានជាសិទ្ធិចេះធ្វើទៀនអានឹងវាអាចជួយបាបណាទៀតព្រោះបាបនឹងវាជាកដតាកម្មនឹងឯងវាមិនចេះតែឲ្យផលទៅទេបើយើងមានបុណ្យសន្សំឲ្យច្រើនទៅធ្វើទានឲ្យរឿយរឿយទៅប៉ុន្តែធ្វើអត់បានកំណាញ់មកពីអីមកពីស្ដាយអាឧបនិស្ស័យស្ដាយនេះថាដាក់បាបព្រះវិជ័យកពុទ្ធសុទ្ធតែរបស់ល្អល្អតែកាលណាស្ដាយវាជាប់អាជាតិកំណាញ់នឹងមកអាស្ដាយនោះគឺកំណាញ់នឹងទៀតអត់បានជ្រាបគុណព្រះវិជ័យកពុទ្ធដល់អញ្ចឹងទៅវាស្ដាយទៀតបើជ្រាបគុណព្រះបជ័យកពុទ្ធមានអីបើបានជ្រាបគុណទៅថាអូសប្បាយបានរបស់ល្អល្អប្រណិតដោយយើងបូជាពុទ្ធពធប្រសង់អញ្ចឹងយើងសប្បាយណាសំបីតែប្រណិតជូនឪពុកម្ដាយយើងអីអីព្រះអរហន្តរបស់យើងឪពុកម្ដាយហ្នឹងមាតាបិតាមួយជាព្រះអរហន្តអោណាយាជាបតានាងពីរជាប្រព្រំ3ជាបុព្វទេវាជាទេវតាដើម4ជាបុព្វាចារ្យឯកូនប្រុសស្រីធ្វើបុណ្យជាមួយមេដាបិតានឹងធ្វើជាមួយព្រះអរហន្តទៀតឲ្យសប្បាយចិត្តទៅអានឹងឯងបើបានធ្វើអញ្ចឹងទៅវាមានអីបាបដតីទៀតគឺมันមានឱកាសឲ្យផលទេដោយសារយើងមានពហុលកកម្មបុណ្យដែលសន្សំហើយនឹងសន្សំបុណ្យអីមួយគឺត្រូវតែបុណ្យនឹងមានកម្លាំងឲ្យផលប៉ុន្តែនេះអត់មានសន្សំបុណ្យអីទាំងអស់កើតមកជាសទ្ធិកំណាញ់ដល់វាអស់បុណ្យដែលត្រូវឲ្យផលនឹងបាបនឹងវាចូលមកកាត់ផ្ដាច់ធ្វើបុណ្យនឹងនៅខ្លះក៏ដែរប៉ុន្តែបាបវាចេញមុខមកឲ្យផលទៅកាន់រោរវៈនរៈស្លាប់ពីសិទ្ធិនឹងទៅនឹងព្រះពុទ្ធអង្គព្យាករប្រាប់ក្រាបទូលដល់ព្រះបាទបសេនតិកោសលនឹង
នឹងឯងហើយបានព្រះអង្គសម្ដែងប្រកាសថាមួយប្រកាសថាថាហនន្តេភោគាតុមមេធាំងណោចបារកវេសណោភោគៈតណ្ហាយៈតុមមេធោហន្តេអញ្ញេវៈអត្តនំមកគេថាហ្នឹងឯងនៅក្នុងតណ្ហាវៈចឹងគឺបកគលងងខ្លៅសម្លាប់ខ្លួនឯងព្រោះតែទ្រព្យសម្បត្តិព្រោះទ្រព្យសម្បត្តិហ្នឹងហ្នឹងឯងសម្លាប់ខ្លួនឯងសម្លាប់អីសម្លាប់ទីពឹងទៀតសម្លាប់ទីពឹងគឺមិនឲ្យខ្លួនឯងនឹងបានទីពឹងនឹងឯងចឹងហ្នឹងគឺហនន្តេភោគាតុមមេធាំងតុមមេធាំងបកគលងងខ្លៅសម្លាប់ខ្លួនឯងព្រោះហេតុតែទ្រព្យសម្បត្តិហ្នឹងចឹងអីមិនងាយយល់ទេពាក្យថាសម្លាប់ខ្លួនឯងហ្នឹងពីព្រោះវាមិនមែនធ្វើអត្តឃាតក្នុងបច្ចុប្បន្នហ្នឹងឯណាតែជាការសម្លាប់កុសលធម៌បានអីជាទីពឹងនឹងឯងចឹងដែលត្រូវរុញខ្លួនឯងទម្លាក់ទៅក្នុងវដ្តសង្សារត្រូវស្លាប់រាប់ជាតិជាអនេកហើយអ្នកណាអ្នករុញទៅឲ្យស្លាប់រាប់ជាតិជាអនេកនឹងមិនខ្លួនឯងដែលល្ងង់ដែលកើតឲ្យស្លាប់ឲ្យកើតឲ្យស្លាប់ឲ្យហើយកើតរាប់ជាតិតែកាលណាផុតអំពីពធัวហ្នឹងទៅមើលសម្លាប់ខ្លួនឯងប្រមាណជាតិវដ្តសង្សារទៀតវដ្តសង្សារណាទឹកភ្នែកយំសោកច្រើនជាងទឹកមហាសមុទ្រអញ្ចឹងគឺថារុញខ្លួនឯងទម្លាក់ទៅនៅក្នុងដែនដីរបស់មច្ចរាជនឹងសម្លាប់ខ្លួនឯងរាប់ជាតិជាអនេកនឹងឯងដោយសារតែរឿងត្រាប់សម្បត្តិនឹងសម្លាប់ខ្លួនឯងទៀតហនន្តេហោណូណូជើងតស្អិហនន្តេនឹងឯងហនន្តេភោគាតុមេធាំងណោចបារកវេសណោប៉ុន្តែមិនសម្លាប់បុគ្គលអ្នកស្វែងរកត្រៃគឺព្រះនិព្វានទេទៅសម្លាប់មិនបើនិព្វាននោះមានកើតចាស់ឈឺស្លាប់អីទៀតរួចផុតពីដែនដីរបស់មច្ចរាជទៅហើយនឹងឯងភោគៈតណ្ហាយៈតុមេធោបុគ្គលងងខ្លៅចាំដែលអាស្រ័យនឹងភោគៈតណ្ហាហ្នឹងគឺតណ្ហាក្នុងភោគៈហ្នឹងហន្តេអញ្ញេវអត្តនំចឹងសម្លាប់ខ្លួនឯងដូចជាសម្លាប់អ្នកដតីអញ្ចឹងអាក្នុងការសម្លាប់អ្នកដតីហ្នឹងគឺតាមពិតសម្លាប់ខ្លួនឯងចឹងធ្វើឲ្យខ្លួនឯងមិនមានទីពឹងច្រានខ្លួនឯងទម្លាក់ទៅក្នុងទីដែលត្រូវសម្លាប់នៅក្នុងវដ្តសង្សារហ្នឹងនេះគឺវាជារឿងស្លាប់ដល់ក្រៃលែងណាស់ណាហើយបានតែកូនចៅយើងដែលបាននៅកម្មសិកតាសទ្ធាកម្មសិកតាបញ្ញាហ្នឹងទេដែលបានដឹងថាជីវិតប្រព្រឹត្តទៅក្នុងវដ្តសង្សារដរាបណានៅមានលោភៈទុស្សៈមោហៈមិនរួចពីជាតិជរាមរណៈមិនរួចពីសេចក្តីស្លាប់នឹងឡើយអាហ្នឹងរឿងដែលសម្លាប់ខ្លួនឯងហ្នឹងក្នុងសេចក្តីហ្នឹងអញ្ចឹងប៉ុណ្ណាហ្នឹងនៅក្នុងពធัวដែលព្រះរាមានពភាព្រះអង្គទ្រង់បានប្រកាសសម្ដែងគឺវាជារឿងដែលយើងល្ងង់ប៉ុណ្ណានៅក្នុងការប្រកាន់ខ្លួនឯងហ្នឹងប្រកាន់ណាស់ដោយនៅក្នុងពេលលវៈព្រះអង្គប្រົບចម្ពោះចម្ពូការជីវៈអញ្ចឹងគុណចាស់ធ្លាប់អានសិភៅផ្សេងផ្សេងទៅលោកស្រង់ពីប្រកាសថាធម្មបទហ្នឹងយកមកសរសេរឲ្យមើលជាបចៅអតិកាផងចឹងចំណែននឹងព្រះអរហន្តមួយអង្គដែលក្ដុំពីនឹងបាននិមន្តលោកឲ្យមកគង់នឹងចំណែនទៅជេរទៅស្ដីឲ្យលោកអាវសោឯងបរិភោគលិមួកវិញណាប្រសើរជាងបរិភោគបាយរបស់
ដុំ2អាវសៅឯងដេកដីវិញតើបសើរជាងដេកអង្គ្រេអាវសៅឯងនឹងស្រាតវិញតើបសើរជាងស្លៀកដណ្ដប់សម្ពួតសាដករបស់ដុំ2អាវសៅឯងនឹងកោសក់នឹងធៀងថ្នោតវិញតើបសើរជាងកដុំ2កោសក់ឲ្យល្ងាចនឹងលោកមុនមកចាំថ្ងៃកោណាហើយកដុំ2ហ្នឹងក៏ដាក់ប្រកេសាប្រកេនលោកទៅព្រោះជ្រះថ្លានឹងការសង្រួមអេនត្រីប៉ុន្តែបច្ចៅអធិការកើតការចំណែនវឹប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 ភ្លាមហ្នឹងទេឃើញកដុំ2យកចិត្តទុកដាក់ទំនប់បំរុងដោយសារសេចក្តីជ្រះថ្លាមើលមើលហើយល្ងាចហ្នឹងទៅដុំ2អត់នៅហ្នឹងណាហើយបានលោកជាព្រះអរហន្តដែលលោកដឹងថាកិលេសកើតក្នុងសត្វលោកចឹងឯងចឹងលោកមិននៅចឹងកដុំ2អរតនីទៅឆាំព្រឹកស្អែកហ្នឹងក៏អត់ទៅពេលចិត្តភ្លឺឡើងលោកមុនចេញទៅបាត់ទៅថាកុំឲ្យប្រធារៈចៅអាវាសហ្នឹងលោកកើតបាបច្រើនតែលោកនៅទៅចេះតែមានរឿងបាបច្រើនទៅទៀតណាតែប៉ុណ្ណឹងទៅចុះនឹងឯងរឿងបាបរបស់សត្វលោកនឹងតាំងពីសាសនាប្រពុតកសបៈទស្សពលទៀតហើយវានៅមានរឿងមួយទៀតដែលពលឹមឡើងហ្នឹងអត់មានទៅរួថានិមន្តភិក្ខុអីដែលទៅពីមុនមកអកន្តកៈអីទេហ្នឹងយកខ្នងកញ្ចក់ទៅគោះជួងមើលរឹករបស់កិលេសគាត់យ៉ាងមើលហើយទៅប្រាប់កដុំពីថាអាត្មាក្រោកព្រឹកឡើងបោះច្រាស់ទីកន្លែងហើយវាយទាំងជួងទៀតអូវិខោនឹងសឹងតមក់ណាឃើញក្រោកមកធ្វើអីទេហ្នឹងឯងគាត់ណាយកខ្នងកញ្ចក់ទៅគោះជួងហ្នឹងណារួចទៅប្រាប់ដុំពីថាអាត្មាវាយជួងហើយអត់ឃើញក្រោកមកព្រោះលោកអត់មន់ទៅហ្នឹងណាដល់ចឹងទៅដុំពីក៏ចាត់ចែងខ្ញើចង្ហាន់មកបើនៅពេលនៅកាលណាលោកមន់មកហើយលោកគិតថាចង្ហាន់ឆ្ងាញ់ម្លឹងណាបើពីខោនឹងបានឆាន់ទោះជាអញអូសក្បាលទៅក៏មិនទៅដែរចិត្តគិតអាក្រក់ដល់ប៉ុណ្ណឹងទៀតណាកូនចាស់មើលថាមុខតែជាប់ជំពាក់នឹងចង្ហាន់នឹងហើយបានឆាន់ឆ្ងាញ់អញ្ចឹងមិនទៅណាទេខ្លួនលោកសោះនឹងមើលទៀតប៉ុន្តែលោកគិតថាគេក៏អញ្ចឹងដែរហើយគិតទៅជាមួយព្រះអរហន្តទៀតទៀតគិតសិតតែរឿងបាបរឿងអកុសលនឹងហើយចាំមើលបាបណាឲ្យកូនចៅឲ្យដឹងថាមេត្តាបិតាជាព្រះអរហន្តធ្វើបាបមួយគាត់បាបខ្លាំងអញ្ចឹងណាតែបើធ្វើបុណ្យជាមួយវិញក៏បុណ្យខ្លាំងណាស់នឹងឯងកុំឲ្យយើងធ្វើបាបណាបើបានធ្វើឲ្យសូមកមាទោសគាត់ហើយឈប់ធ្វើបាបធ្វើបុណ្យម្ដងបានយើងមានជីវិតនៅរស់ស្ដាប់ពធัวយល់ថាមេត្តាបិតាជាព្រះអរហន្តរបស់កូនណែព្រះអរហន្តនឹងគឺយើងត្រូវយល់ថាណែសម្រាប់ព្រះសោតាបានប្រសកតាគាមីព្រះអនាគាមីអត់តន់ដល់អនន្តរីកម្មទេតល់តែសម្រាប់ព្រះអរហន្តបានចូលដល់អនន្តរីកម្មសម្រាប់មេត្តាបិតាត្រូវទោសអនន្តរីកម្មស្មើនឹងសម្រាប់ព្រះអរហន្តអានឹងយើងថ្លឹងថ្លែងឲ្យឃើញអញ្ចឹងដែលព្រះអង្គសម្ដែងអាហុណាយាចពតានាំងក្នុងអង្គុត្រអង្គាយតិកនិបាតក៏មានចតុកនិបាតក៏មានក្នុងចតុកនិបាតហ្នឹងឯងដែលព្រះអង្គសម្ដែងអាហុណាយាចពតានាំងហ្នឹងដល់អញ្ចឹងកូនប្រុសស្រីត្រឡប់មកជាការអញ្ចឹមបីបាច់មើលថែទំនប់បំរុងផ្លូវកាយផ្លូវចិត្តវិញយើងសប្បាយចិត្តបានធ្វើបុណ្យជាមួយព្រះអរហន្តរបស់យើងហើយដល់អញ្ចឹងទៅយើងសប្បាយបានសំបុណ្យច្រើនទៅរឹតទៅសប្បាយទៅទៀត
អានឹងយើងទៅរស់ព្រះអរហន្តដែលអស់រាគៈទោសៈមោហៈឯណាសពថ្ងៃមនុស្សយើងអត់មានទេព្រះអរហន្តដែលអស់កិលេសហ្នឹងនឹងឯងប៉ុន្តែមេដាបិតានៅជាព្រះអរហន្តរបស់កូនប្រុសស្រីឬបន្តទៅកុំបន្ទោសកុំទាស់ជាមួយនឹងមេដាបិតារឿងអីរឿងអីនឹងឯងកុំឆ្កំឆ្កួងដោយកាយវិចាដោយពាក្យសម្ដីហ្នឹងហើយមើលលោកនិមន្តមកដល់វត្តត្រាប់តែទៅមើលកត់លោកមុនទៅបាត់ហើយហ្នឹងបើកទៅមានដាក់កលឹះមានអីណាស្រាប់តែនឹកឃើញអូលោកនេះលោកមិនលោកមកជាប់ជំពាក់អីទេតាមការនឹករលឹកឃើញទៅជាព្រះអរហន្តណាអង្កាលឯខឹងអាកាលឯកំពុងចណែនអត់នឹកឃើញទេនឹកឃើញដោយលោកបឋិជនអីដោយខ្លួនឯងដែរដល់តែពេលលោកមុនទៅបាត់បាននឹកឃើញសើរើមើលទៅអកប្បកិរិយាពាក្យសម្ដីទឹកប្រភពទឹកមុខដែលខ្លួនឯងមកជេរស្ដីពីល្ងាចលោកអត់ប្រែប្រភពអីទាំងអស់បាននឹកឃើញហ្មងទៀតអូព្រះរហន្តចាប់តាំងពីនឹងមកលោកក្តៅក្ហាយហ្មងទៀតដៅក្ហាយស្ដាយក្រោយឆាន់បានអីបានសម្មិនសម្មាមទៅជាសមណៈប្រែទាំងរស់ទៀតរូបរាងលោកហ៎ប៉ុណ្ណឹងដោយការក្តៅក្ហាយដល់ទៅពេលអស់បច្ចុប្បន្នទៅធ្លាក់នរកមួយចន្លោះពពុតកណារហូតដល់ទៅពពុតអង្គបានត្រាស់កើតមកអ្នកស្រុកអ្នកភូមិធម្មតាទេប៉ុន្តែអត់ចេះបរិភោគអាហារអីទេចេះតែលាមកឃើញទេដែលពាក្យថាអវសោឯងបរិភោគលាមកទៅប្រសើរជាងវាបញ្ច្រាស់មកខ្លួនឯងទាំងហើយអត់ចេះស្លៀកពាក់អីទេខែលងាយ៉ាងម៉េចក៏លងាតែឲ្យស្លៀកពាក់អំបានបោចចេញអស់ហើយចេះដេកទៅនឹងដីដល់ទៅពេលត្រូវកោសក់នៅពេលដែលឪពុកម្ដាយថាបើកូននឹងវាអត់ចេះស្លៀកពាក់អញ្ចឹងឲ្យទៅនៅជាមួយនឹងពួកអ្នកអត់ស្លៀកពាក់ហ្មងទៅឲ្យវាច្រឡំគេនោះទៅហ្នឹងហើយទៅនៅជាមួយពួកអាចារ្យទៅហើយដល់ទៅនៅទៅគេត្រូវកោសក់ស្រាប់តែកម្មនឹងវាឲ្យទៅយួរធាងថ្នោតមកមូសក់កុសដាច់ឈាមលហាមពេញក្បាលទៀតកម្មនឹងដែលពោលទៅឲ្យព្រះអរហន្តនឹងមកខ្លួនឯងទាំងអស់ហើយរហូតដល់ទៅថាពូអាចារ្យនឹងគេដឹងមេរយាទបរិភោគលើមុខអីចឹងគេមិនឲ្យនៅគេខ្លាចថាវាអាប់អោនដល់ពួកគេទៀតត្រឹមតែអត់សម្លៀកបំពាក់តែត្រូវគ្នាឲ្យដល់តែបរិភោគលាមកអីអត់ស្រួលទេអញ្ចឹងគេឲ្យតែនៅតែឯងតែនៅជើងភ្នំរួចទៅបោកអ្នកស្រុកទៀតទាំងបោកអ្នកស្រុកពេលយប់ឡើងទៅបរិភោគលាមកឆ្អែតដល់ពេលថ្ងៃឡើងអ្នកស្រុកសំគាល់ថាជាព្រះអរហន្តយកបាយយកទុកអាហារភោជនប៉និតថាឯងយើងអត់ទេឈួរតែជើងមួយឯងលើកជើងមួយមកដាក់នឹងក្បាលជង្គង់នេះគេថាមិនបានលោកម្ចាស់មិនឈួរជើងទាំងពីរថារឹតយើងខ្លាំងណាស់ឈួរជើងទាំងពីរវាញួរផែនដីហើយហាមាត់ហើយមិនបានលោកម្ចាស់ហាតែមាត់ថាយើងបរិភោគតែខ្ជិលទេអត់បរិភោគអាហារនេះឯងទេអូយលោកម្ចាស់ឲ្យអនុគ្រោះចាំទៅឲ្យយកចុងស្បូវមកចឹងយកចុងស្បូវទៅជ្លក់ហើយយកមកលិតប៉ុណ្ណឹងបានហើយបានបនច្រើនហើយគឺណាតាមពិតស៊ីវាអត់កើតថាអញ្ចឹងទៅហ្នឹងហើយបោអភោគវាអត់កើតទេទៀតហ្នឹងឯង
ដល់ទៅចូលចូលសំណាញ់ញាណព្រះពុទ្ធទាំងពោធ្លាប់ពូក្នុងសាសនាព្រះពុទ្ធកាសបៈទស្សពលប៉ុណ្ណា20000ឆ្នាំទេពុភនោះហ្នឹងមិនតិចទេណាប៉ុន្តែបាបនាំទៅនរកមកចន្លោះព្រះពុទ្ធកើតមកអញ្ចឹងឧបនិស្ស័យចូលក្នុងសំណាញ់ញាណព្រះពុទ្ធណាជាតិនឹងត្រូវសម្រេចព្រះរហັດទៅទៀតហើយមើលមើលបាបឲ្យត្រូវទៅរៀបចំឲ្យលំបាកលំបិនដល់ទៅពេលព្រះអង្គយាងទៅទៅសុំនៅជាមួយណាឲ្យតថាគាត់សុំនៅផងសាមណៈឯងនឹងអីមិនទៅនៅក្នុងភូមិក្នុងស្រុកទៅអេយើងអ្នកបួសដូចគ្នាអូអូនឹងអ្នកបួសដែរហើយអត់ស្គាល់ព្រះពុទ្ធទេថាតថាគាត់អ្នកបួសដែរអើអ្នកបួសទៅនៅទៅនោះទៅឆ្ងាយហើយកន្លះគីឡូកុំឲ្យឃើញយប់ឡើងទៅលួចបោភោគលេមក់នោះឲ្យទៅនៅឆ្ងាយអញ្ចឹងព្រះអង្គក៏ទៅទៅដល់ទៅពេលបលុបបលុបមហារាជទាំង4យាងមកប្រតិបត្តិព្រះអង្គឃើញពលឺភ្លឺចាចចែងដល់ពេលពាក់កដាលអត្រេតប្រអិនយាងមកពេលចិត្តភ្លឺប្រព្រំយាងមកដល់អញ្ចឹងទៅបានឆ្ងល់ហើយមិនដឹងពលឺអីនៅកន្លែងអ្នកបួសដែលមកសុំនៅនឹងអញ្ចឹងបលឹមឡើងទៅទូលសួរព្រះអង្គហើយថាភ្លឺអីពីយប់មិញហ្នឹងបានព្រះអង្គសម្ដែងប្រាប់ទៅថាមហារាជទាំង4ពេលពាក់កដាលអត្រេតប្រអិនពេលចិត្តភ្លឺប្រព្រំដល់អញ្ចឹងទៅក៏ថាតែឯងប្រព្រឹត្តបៈធัวនៅនេះយូរណាស់ហើយមិនដែលទេវតាណាមកថាអញ្ចឹងបានព្រះអង្គចាប់តពាក្យកន្លែងហ្នឹងឯងថាឯងប្រព្រឹត្តបៈធัวបរិភោគតែលិមក់ហ្នឹងអញសាមណៈនេះដឹងយើងបរិភោគលិមក់ហ្នឹងឯងភ្ញាក់ខ្លួនព្រឹតអញ្ចឹងទៅហើយព្រះអង្គថែមទៀតហើយអង្គថែមថាបកម្មទិដ្ឋិអាក្រក់តាំងតែពីជាតិមុនមកឲ្យមកឥឡូវហ្នឹងមកនៅបកម្មទិដ្ឋិអាក្រក់បោកប្រាស់គេទៀតថាឯងនឹងមានរិទ្ធឈួរតែជើងមួយមានឈួរជើងពីរទេខ្លាចញួរផែនដីបរិភោគតែខ្យល់គេមកហាមាត់ហើយបរិភោគអាហារដោយចង់ស្បូវក្រាន់តែលឺប៉ុណ្ណឹងលុតជង្គង់ចុះហ្មងចឹងវាឆ្ងល់ខ្លួនឯងដែរវាមិនដឹងរឿងអីបានជាខ្លួនឯងវាអញ្ចឹងណាវាអត់ដឹងណាដល់ទៅសម្ណៈនេះដឹងរឿងឯងខ្ទេចខ្ទីអស់គឺណាដឹងតាំងពីបោភោគលមក់អីអីហើយដឹងរឿងរ៉ាវពីជាតិមុនទៀតអញ្ចឹងចង់ដឹងណាចង់ដឹងអញ្ចឹងទៅក៏សូមឲ្យព្រះអង្គសម្ដែងប្រាប់ទៅបានព្រះអង្គសម្ដែងរឿងពីជាតិមុនហ្នឹងអ្នកបួសក្នុងពុទ្ធសាសនានឹងឯងជាប្រធេរៈចៅអាវាសវត្តមួយអីព្រះអង្គសម្ដែងរៀបរាប់សពគ្រប់ទៅរួចទៅក៏ឃើញទុកទោសនៃវត្តសង្សារនឹងឯងអញ្ចឹងដល់ឃើញទុកទោសសពគ្រប់អញ្ចឹងទៅព្រះអង្គក៏ដឹងថាចិត្តទន់ហើយព្រះអង្គប្រទានពធទេសនាទានធัวទេសនាទៅសម្រាប់ព្រះរហັດទៅទាំងតាន់ពេលវេលាលឿនមករួចទៅក៏សូមព្រះអង្គបួសព្រះអង្គប្រទានអេហេភិក្ខុនឹងគឺសម្ពុតចៃវរមកគ្រប់ភ្លាមទាំងអស់ទាំងដូចជាប្រធេរៈ60ភាសាហើយអញ្ចឹងភ្លឺឡើងនឹងអ្នកស្រុកទៅអ៊ូអកក្រឹកកក្រែងទៅដល់ពេលនឹងឯងដែលពួកអ្នកស្រុកនឹងបានជួបជុំគ្នាច្រើនណាស់រាប់ម៉ឺនអ្នកទៀតដែលចង់ទៅធ្វើបុណ្យជាមួយនឹងជាអំពូកាជីវៈហ្នឹងណាថាជាព្រះអរហន្តណាដល់ទៅពេលបានឃើញអញ្ចឹងបួសអញ្ចឹងទៅក៏មិនដឹងមួយណាជាគ្រូមួយណាជាសិស្សអីអីអញ្ចឹងក៏បាន
ជាំពូកាជីវៈនឹងឯងបានសម្ដែងប្រាប់ព្រះដ៏មានពុភៈជាគ្រូជាសាស្តាយើងនឹងជាសាវកជាសិស្សនឹងឯងបានធ្វើឲ្យអ្នកស្រុកនឹងឯងតាំងចិត្តស្ដាប់ព្រះធម៌ទេសនាហើយបានព្រះអង្គទ្រង់ប្រកាសសម្ដែងមេសេមេសេតុសកេណៈពេលោភុញ្ជេថាភោជនាំងអ្នកសោសង្ខាតធម្មានាំងកលាំងអគតិសោលសឹងមកគាថានឹងចឹងក្នុងពេលវៈឲ្យអ្នកស្រុកនឹងបានស្ដាប់ថាអ្នកដែលធ្លាប់ធ្វើជាតក្កិណៃបុគ្គលរបស់អ្នកទាំងឡាយហ្នឹងណាដែលបរិភោគភោជនហ្នឹងដោយចង់ស្បូវយកចង់ស្បូវជាលក់មកលិតហ្នឹងដែលជាបុគ្គលពេលងងខ្លៅទាំងពេលលោខុញជេថាភោជនាងហ្នឹងមេសេហ្នឹងគឺកម្មខែទាំងកម្មខែហើយរាល់ខែកុសកេអ្នកហ្នឹងចង់ស្បូវណាបរិភោគភោជនហ្នឹងដោយចង់ស្បូវហ្នឹងអ្នកទាំងអស់គ្នានឹងដែលតែងតែមកគោរពបូជាហ្នឹងណាគឺបុគ្គលនឹងឯងមិនបានមួយជំរាដែលគេជ្រាកជា16ដងគុណតម្លៃនៃបុគ្គលហ្នឹងណានឹងឯងដែលព្រះអង្គត្រាស់ថាកលាំងអខតិសោលសឹងហ្នឹងកលាំងហ្នឹងវាជ្រាកជា16ជំរាហើយយកមួយហ្នឹងមកជ្រាកជា16ទៀតយកមួយមកជ្រាកតរតែ16ដងហ្នឹងនឹងឯងអខតិនឹងវាមានតម្លៃមិនបានមួយចម្រៀកដែលគេជ្រៀកជា16ហើយ16ដងនឹងទេបើប្រៀបមកជាមួយនឹងបុគ្គលដែលសង្ខាតធម្មានាងនេះគឺជាអ្នកដែលមានធัวទាំងឡាយបានរាប់ហើយបានចេះដីថាជាបុគ្គលដែលបានចេះដឹងក្នុងធัวរាប់ចាប់តាំងពីសោតាបណ្ឌបុគ្គលទៅទួលគ្នានឹងព្រះអរហន្តនឹងឈ្មោះថាសង្ខាតធម្មានាងបុគ្គលដែលមានធัวបានរាប់ហើយគឺបានដីថាបានចេះដឹងហើយបានចាក់ធ្លុះហើយត្រាស់ដឹងនៅសច្ចធัวហើយហ្នឹងគឺថាបុគ្គលនឹងឯងដែលមានគុណធัวនឹងជ្រាកជា16យោមួយមកជ្រាកជា16យោមួយមកជ្រាកជា16ដល់ទៅ16ដងហ្នឹងមកជំរាកហ្នឹងក៏នៅតែមានតម្លៃជាងដែលព្រះអង្គត្រាស់កលាស់គាថាខាងដើមមេសេកុសកេណៈពេលោភុញ្ជេថាភោជនាងនឹងឯងបុគ្គលនឹងដូចជាជាពូកាជីវៈដែលបោកប្រាស់គេធ្វើខ្លួនឯងជាអ្នកបកែមានរិទ្ធមានអីហ្នឹងនឹងឯងអ្នកស្រុកនឹងស្ដាប់ទៅបានជ្រះថ្លាទៅក្នុងគុណរបស់ព្រះរិយៈទៅឲ្យព្រះអង្គប្រទានពធទេសនាឲ្យអ្នកស្រុករាប់ម៉ឺនអ្នកបានតាំងនៅក្នុងសោតាបត្តផលបានតាំងនៅក្នុងអមតៈធัวហ្នឹងនេះខ្ញុំបានរៀបរាប់រឿងរ៉ាវខ្លះដើម្បីឲ្យកូនចៅបានស្ដាប់ហ្នឹងហើយក្នុងន័យសេចក្តីថាអាការដែលមិនស្គាល់បញ្ញខណ្ឌហ្នឹងមើលវាប្រកាន់ខ្លួនតាំងតែអំពីរឿងចណែននឹងព្រះអរហន្តហើយកើតអំពីនរៈមកកើតជាអាជីវៈហ្នឹងនៅប្រកាន់ខ្លួនឯងថាប្រសើរថាគ្រាន់បើឲ្យគេគោរពឲ្យគេបូជាអីអីអញ្ចឹងនឹងឯងរឿងការដែលមិនស្គាល់បញ្ញខណ្ឌហ្នឹងគឺរបៀបនឹងឯងអញ្ចឹងបាទធัวក៏ហូរហែមកឡើង2ម៉ោងចឹងកណាច្រើនណាស់2ម៉ោង
5នាទីច្រើនណាស់មិនដែលលើស2ម៉ោងអញ្ចឹងទេដោយសារថាបានមកជួបកូនចៅកូនក្មួយសាច់ញាតិសន្តានអីចឹងទៅហើយមេក្រូក៏លឺស្រួលផងហើយពេលវេលាក៏ល្មមទាំងហើយប៉ុន្តែខ្លាចក្រែងប្រហបតីគុណចាស់ណាស់ដោយក្តីគោរពគុណចាស់គង់យូរក្តៅហប់អីនឹងយ៉ាងណាប្រគេនបន់ធម្មទានដល់គុណចាស់គ្រប់ព្រះអង្គទាំងអស់ហើយនឹងបានប្រាក់ពុជាវធុទេសនាទាំងបែងចែកជាបច្ច័យ4សម្រាប់ប្រសង់ដែលនិមន្តគង់ស្ដាប់ពធជាការពុជាវធុទាំងកណាបាសិកាហេងលៀប10ដុល្លារបាសិកាសក្រិតគុណធាកងពួរវិថាបាសិកាជួនស្រីបាសិកាពុទ្ធវិញនិងអ្នកម្ដាយបាសិកាទៅនរីផលពុទ្ធបរិស័ទស្រុកទឹកឈូកពួតក្រុមឡានចៅស្រស់បាសិកាអឿនចន្ទថាពុទ្ធបរិស័ទចាស់បុណ្យទាំងចាស់បុណ្យ800,000ទាំងហើយលោកគឹមឌីអ្នកស្រីគឹមសូលីបច្ច័យ4លោកគ្រូ100ដុល្លារអញ្ចឹងបូកបូក100នេះស្មើ40និង120 132 100ណាអាប់ចែក4អង្គចែអញ្ចឹងនៅនឹងអំប្រុសតែនិយាយមើលអត់តាន់លឿនពេកណាសមាទោសនៅនឹងអំប្រុសសូមកណ្ដាគុណចាស់ប្រើប្រាស់សម្រាប់សេវាផ្សព្វផ្សាយធម្មទានបូជាពធដូចគ្នាចឹងកណ្ដាអញ្ចឹងឥឡូវបុកសាថ្មី80 92 92និង4 96 96ហើយនឹង31ចឹង127127ហើយអំផោឯងបោកនៅ127 137 144 140ណា148 153 157 165 165ណាហ្នឹងឯងហើយដោយសេចក្តីជ្រះថ្លាទាំងបានកណ្ណាគុណចាស់បានអង្គ1 2 3 4 5 6 7 8 8អង្គឯណានេះណាដែលគង់នៅក្នុងទីនេះអញ្ចឹងក៏ដោយប្រហាប្រតិអនុគ្រោះចឹងខ្ញុំកណាក៏ទុកដាក់នៅនឹងកัปយៈការកៈរបស់ប្រកាណាគុណចាស់ក្នុងមួយព្រះអង្គ200,000ចឹង200,000កណាដោយប្រហាប់តិអនុគ្រោះគុណចាស់និមន្តប្រើប្រាស់នៅបច្ច័យ4ទាំងកណ្ណាហ្នឹងឯងនៅនឹងចាស់ប៉ុនហ្នឹងចាស់ប៉ុនណាចាប់ចែងទៅណា8ព្រះអង្គ8ព្រះអង្គក្នុង1អង្គ200,000ហើយអំពៅឯងបោកមើលក្រែងលោអត់គ្រប់ថែមទៀតទៅកណ្ណាហ្នឹងឯងបាន160ណាត្រូវឯង160,000ត្រូវឯងកណ្ណាហ្នឹងឯងកណ្ណា8 2ដង16ណាប្រាក់បុជាធ្វើបាន108អញ្ចឹងសល់200,000 200,000ចូលប៉ុនទៅកណ្ណាហ្នឹងឯងបានចូលប៉ុនថែមទៀតទាំងដោយក្តីជ្រះថ្លាអញ្ចឹងការសំដែងពធក៏សំគួរនៅពេលវេលាត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង